សូមជម្រាបសួរកុមារបងប្អូនអង្គមីងទូទាំងពិភពលោកជួបជាមួយនឹងសិស្សមកអត់គម្របនៅហ្វីលីពីនជាថ្ងៃចុងក្រោយចង់បញ្ជាក់ថាថ្ងៃនេះថ្ងៃចុងក្រោយនៅហ្វីលីពីនហើយហើយថ្ងៃស្អែកជាថ្ងៃដែលខ្ញុំត្រូវចាក់ចែងពីហ្វីលីពីនអញ្ចឹងប្រហែលជាខ្ញុំបាននៅឡាយនៅហាងកាហ្វេនេះបាននៅឡាយនៅប្រទេសហ្វីលីពីននេះម្ដងទៀតទេអញ្ចឹងណាតែជាអាចត្រូវឡាយពីប្រទេសថៃមកវិញហើយដល់ពេលដល់ថ្ងៃទី9អាចឡាយពីកម្ពុជាមកវិញអញ្ចឹងណាចឹងឯងបានថាថ្ងៃចុងក្រោយអរគុណអូខេបងអរគុណណាស់អូខេមរតិណាចៃសុស្ដីអរគុណអ្នកណាណាមីងហៅឡាយសុស្ដីហើយណាមីងរាជនីសុភាសុស្ដីដែរឃើញណាមីងតែអត់ឃើញលូននៅក្នុងនេះសោះមិញហើយយ៉ាប់មែនគឺទៅចាញ់ពីកម្ពុជាមកដល់ទឹកដីហ្វីលីពីននៅកម្ពុជាដល់មកនៅប្រទេសគេរយៈពេល2ឆ្នាំឥឡូវត្រូវទៅវិញមានអារម្មណ៍នឹកអ្នកនៅហ្វីលីពីនអូខេសុខមោទស្សនាគំស្រីសូមជួបសូមជូនពរគួយអសាធុណាមីញអរគុណចាអរគុណលោកពូណាមីញមកបងអស់នេះមកហោសេងអូខេណាយសុស្ដីសុសុអរគុណអរគុណណតដោអូខេអរគុណទេសុអសំសំអរគុណសុខសบายទេមកស្រីសុខមកស្មៃពេកសុស្ដីមកចាសុស្ដីបងមុនណសុស្ដីលក្ខណាសុខសบายទេសុខមកអរគុណអ្នកទាំងអស់គ្នាក្នុងឡងសុខអនសែនសុភាពីអរស្រីសុភាពអរគុណបងអមសេរីបុតសុស្ដីដែរណាយ៉ាមហើយអ្នកណាសន្យាគ្នាហើយថាទៅជួបគ្នាហើយអត់ជួបសន្យាគិតមើលចាច់ Tomorrow goodbye Philippines ចាអ្នកមីងសុខទៅមើលអរគុណខ្លាំងណាស់ស្អែកនេះហើយហ្វីលីពីនមិញនេះបងប្អូនគាត់នៅហាងកាហ្វេហ្នឹងដល់ពេលខ្ញុំប្រាប់ថាថ្ងៃស្អែកខ្ញុំត្រឡប់ទៅប្រទេសខ្ញុំវិញហើយព្រោះខ្ញុំត្រូវការសន្តិភាពត្រូវការឲ្យប្រទេសរបស់ខ្ញុំសន្តិភាពគាត់ទៅអូគាត់ថាគាត់ស្រឡាញ់ខ្ញុំគាត់មីស៊ីអូគាត់នឹកខ្ញុំណាបើយើងជួបគ្នារាល់ថ្ងៃតែអញ្ចឹងតែខ្ញុំថាអូខេអញ្ចឹងខ្ញុំសូមផនមួយដល់អ្នកគ្នាគាត់ថាអូយគេចង់បានអញ្ចឹងយូរហើយចឹងឯងបានឃើញខ្ញុំផនទៅផងមិញហ្នឹងតើអ្នកគ្នាដែលថាថ្ងៃហ្នឹងមានដេអូខ្លះអញ្ចឹងណាតែបានជួបនៅល្អល្អជាច្រើននៅប្រទេសហ្វីលីពីនអញ្ចឹងមនុស្សល្អប្រទេសណាក៏មានដែរមនុស្សអាក្រក់ប្រទេសណាក៏មានដែរប៉ុន្តែបើយើងចង់បានមនុស្សល្អឲ្យគេស្គាល់យើងនោះត្រូវតែយើងសាព្រោះអំពើល្អតឲ្យគេដែរណាបងប្អូនត្រូវចាំកាលណាយើងសាព្រោះអំពើល្អទោះយើងទៅដល់ទីណាក៏មិនខ្វះមនុស្សល្អដែរតែតែជួបមនុស្សមិនល្អប៉ុន្តែអំពើល្អរបស់យើងនឹងស្រាវជ្រាវរកឃើញអ្នកដែលល្អល្អឲ្យជួបយើងជាមិនខានទេបងប្អូនជឿអញ្ចឹងទេតែខ្ញុំជឿព្រោះខ្ញុំបានធ្វើដល់ខ្លួនឯងគឺខ្ញុំជឿជាក់ថាអញ្ចឹងអរគុណអរគុណមកទៅទៀតអរគុណណាឡាយអរគុណធីរីបតាអឺចាំចានសុស្ដីបងសុស្ដីបងប្អូនណាបងចង់ជួបអូនអរគុណមកជួបគ្នានៅកម្ពុជាណាវិទ្យាសំណាងមកដីតភាពសុស្ដីបងស្រីសុស្ដីបងបងពីស៊ូ thank you អរគុណកំឡោះកំជីអរគុណច្រើនមកទីបងពីស៊ូអរគុណបងអរគុណស្មីស្មីពេជ្រថ្ងៃ9ជួបគ្នាបង yes អូខេសុខថាបងស្អីប៉ុន្មានថ្ងៃបានអូនដើរមកដល់ភ្នំពេញអូនអឺបងចាំពេលដល់ថ្ងៃទី5ទី6យើងនឹងមកព័ត៌មានច្បាស់ណាដល់ថ្ងៃទី5ទី6យើងនឹងដឹងថាកោដៅយើងតើចុះតាណាចេញតាណាចូលតាណាមិនអីជួបជុំគ្នាតាណាណាតោះតោះទៅផ្ទះយើងវិញតោះបងមកអត់មានលុយទិញសំបុត្រយន្តហោះយន្តហោះបងបងហ្នឹងជិះទៅណាបងធីរីបុត្រណាហើយមិនមិនជិះមកយកខ្ញុំផងក៏បានដែរមិនបាច់អស់លុយសំបុត្រយន្តហោះតែខ្ញុំទិញហើយហីអូខេមិនស្រីអូខេគៀវគៀនអឺកណាថ្ងៃគុំអឺទីហេអាសុខទេសុខាណាមកក្នុងត្រៃទីផាយវិរៈណាខ្ញុំឆ្ងល់បន្ទាប់ពីសំភារស៊ីនឹងពលរដ្ឋចូលស្រុកខ្មែរបានតើធ្វើយ៉ាងម៉េចទៀតហើយពេលដែលយើងចូលទៅដល់ក្នុងប្រទេសកម្ពុជាបានហើយយើងនឹងធ្វើការធ្វើបាតកម្មអ
ហើយដែរមកខ្ញុំថាធ្វើបាតកម្មគឺយើងមានការធ្វើបាតកម្មទៀមទាឲ្យរបបហ៊ុនសែនឲ្យហ៊ុនសែនទៅចេញពីតំណែងណាប៉ុន្តែបើសិនជាមានការអន្តរាគមន៍ណាទាំងអាមេរិកទាំងអន្តរជាតិបានសម្រេចមុនថ្ងៃទី9វិច្ឆិកាអញ្ចឹងយើងត្រូវចូលក្នុងប្រទេសកម្ពុជាវិញយើងនឹងបង្កើតនៅលក្ខណៈហើយថាយើងបង្កើតរចនាសម្ព័ន្ធរបស់យើងឡើងវិញដើម្បីឲ្យពង្រឹងរចនាសម្ព័ន្ធហើយយើងនឹងធ្វើកម្មវិធីធ្វើសមាជដើម្បីជ្រើសរើសមេបកហើយនឹងមានការរៀបចំការបោះឆ្នោតដោយត្រឹមត្រូវនិងយុត្តិធម៌នៅក្នុងប្រទេសកម្ពុជាមិនមែនមានកោចបោដោយពួកអកោចបោរដ្ឋថ្ងៃទេហើយកាលណាមានការបោះឆ្នោតបងប្អូនធ្វើការអីបោះឆ្នោតមកប្រចាំវាដែរនោះទោះបីជាវាអត់នេះក៏ដោយណាព្រោះអីវាមានជនជាតិយួនជនជាតិចិននៅពេញប្រទេសសូមជម្រាបថាអ្នកសង្គ្រោះជាតិមិនមែនល្ងងទេណាពួកយើងទាំងអស់គ្នាធ្វើការងារដល់ថ្ងៃនេះមិនមែននៅតែឲ្យល្ងងចាញ់បោកអកបោះជាតិឲ្យវាយកឱកាសដដែលដដែលមកប្រើឯងពេលនោះយើងដឹងហើយថាហេតុអីបានយើងចាំបាច់ត្រូវការអន្តរជាតិជាអាជ្ញាកណ្ដាលចុះហេតុអីក៏យើងចាំបាច់ត្រូវការបោះឆ្នោតពេលដែលយើងមុនដំណាក់ការដែលរៀបចំការបោះឆ្នោតគឺយើងត្រូវធ្វើការងារសំខាន់សំខាន់ជាច្រើនដូចជាយើងត្រូវលុបកិច្ចព្រមព្រៀងទាំងឡាយណាដែលធ្វើឡើងដោយឯកបកដែលហ៊ុនសែនបានធ្វើគឺលុបចោលឲ្យអស់ដូចជាការបង្កើតច្បាប់វិសោធនកម្មច្បាប់ផ្សេងផ្សេងដែលវាមិនមានប្រសិទ្ធភាពមិនមានគុណសម្បត្តិសម្រាប់ប្រជាជាតិសម្រាប់ប្រជាពលរដ្ឋណាហើយនឹងការដែលធ្វើកិច្ចព្រមព្រៀងឬក៏ការបង្កើតច្បាប់ដែលផ្ដល់សិទ្ធិឲ្យជនបរទេសដោយឯកច្ឆ័ន្ទអស់នឹងក៏ត្រូវលុបចោលហើយកាលណាតែច្បាប់នឹងគេលុបចោលហើយកិច្ចព្រមព្រៀងទាំងឡាយនឹងលុបចោលហើយអញ្ចឹងពួកវានឹងគឺបានន័យថាมันមានសិទ្ធិកាន់អត្តសញ្ញាណប័ណ្ណជាតិខ្មែរនៅក្នុងការចូលរួមបោះឆ្នោតទេយល់ទេអញ្ចឹងខ្ញុំបញ្ជាក់ដែរថាយើងធ្វើអ្វីក៏ដោយយើងកុំអាគិតរឿងលក្ខណៈលោភពេកការងាររបស់គេគេគិតឃើញហើយអស់ហើយដំណាក់កាលអស់នោះព្រោះគេធ្វើការងារដល់លើឆាកអន្តរជាតិដល់ថ្នាក់នេះហើយដល់ដំណាក់កាលនេះហើយហើយបងប្អូនថាអញ្ចឹងឃើញរាល់ថ្ងៃនោះមានការលក្ខណៈមួយហៅថាមើលទៅដាក់កម្លាំងដែរដូចខ្ញុំ5អញ្ចឹងដាក់តាពីថ្ងៃនឹងទៅដល់ថ្ងៃទី4ទី5ទេដល់ថ្ងៃទី6ទី7ទី8ទី9នឹងគេដកចេញអស់វិញហើយណាព្រោះអត់មានកលាលោតទេជម្រាបឲ្យច្បាស់ណាអូខេមកគេសំអាតមែនមែនឃើញឆេងសុស្ដីបងដែរសុស្ដីអូខេហិងឡាយ9 11 2019អូខេកម្ពុជាសម្រាប់ប្រកាសអូខេអូសែងចាំជួបគ្នានៅវត្តភ្នំអូខេបងជីវិតអ្នកស្រែសុស្ដីបងស្រីសុស្ដីអូនខ្ញុំគួរអាវ៉ាន់ស្រីសុស្ដីបងចាស់សុស្ដីបងទៅស្លាប់ទៅនៅទីខ្មែរអាស្រ័យបើឬចាំចាំជួបមកចាស់អូនឲ្យសុខសប្បាយតាមផ្លូវ Thank you ប៉ាឡាសុស្ដីបងចាស់សុស្ដីបងរកកណ្ដាប៉ុនសុស្ដីបងអរគុណដែលចូលរួមជាមួយខ្ញុំណាអរវិញមកបានគុណប៉ុន្មានឆ្នាំនេះយួនចិនចុះឈ្មោះបោះឆ្នោតបានច្រើនណាស់ដូចខ្ញុំប្រាប់អញ្ចឹងតិចទៀតទូនីតិនៅក្នុងការដែលថាតើមានយួនចិនមានអត្តសញ្ញាណប័ណ្ណហ្នឹងមានប្រមាណអ្នកនោះតិចទៀតសរខេងគាត់នឹងបង្ហាញពីស្នាដៃរបស់គាត់ឲ្យបងប្អូនថាគាត់គឺខ្មែរពិតប្រាកដឥឡូវនេះគាត់មិនទាន់បញ្ជាក់ប្រាប់បងប្អូនប៉ុន្តែបន្តិចទៀតគាត់នឹងបញ្ជាក់ប្រាប់ហើយព្រោះវានៅក្នុងបញ្ជីទាំងអស់នៅក្នុងគណៈបៃរបស់គាត់តើព្រោះថ្ងៃនេះបញ្ជីយួនចិនដែលមានសិទ្ធិខ្មែរទាំងអស់នៅក្នុងគណៈបៃរបស់លោកសខេងណាជម្រាបឲ្យច្បាស់អញ្ចឹងកុំអាខឹងគាត់ខ្លាំងពេកចាំមើលពីចិនទៅណាអើស្រីអាអើស្រីដែរសុស្ដីមីងអឺបងមីងស្រីកាច់ឡើងទៅណាហើយបានមិនឃើញគាត់ឡាយទៀតអអស្រីរ៉ាន់អមីងអត់ដឹងទេណាព្រោះមីងអត់មានហ្វ្រេនជាមួយគាត់ហងមីងដូចជាមានហ្វ្រេនជាមួយគាត់ដែរណាអញ្ចឹងមីងអត់សូវបានតាមដានគាត់ទេមួយអាចទៅចូលឈ្មោះគាត់ទៅមួយសួរគាត់ខ្លួនឯងទៅណាអរគុណច្រើនអូខេមីងទីអពីបាត់ដំបងទៅភ្នំពេញឆ្ងាយបន្តិចតើបងអូនធ្វើយ៉ាងណាឲ្យបានឆាប់ដល់ភ្នំពេញខ្ញុំគិតថាមិនអីទេបងចាំមើលបន្តិចទៀតសិនណាព្រោះអីដូចខ្ញុំប្រាប់អញ្ចឹងព័ត៌មានដែលច្បាស់ដែលយើងត្រូវធ្វើយ៉ាងណាបែបណាផែនការយើងត្រូវចេញចូលតាមបែបម៉េចគឺថ្ងៃទី5ទី6ទី6ដឹងណាអញ្ចឹងខ្ញុំមិនអាចប្រាប់បងប្អូនឥឡូវដោយសារអីព្រោះខ្ញុំអត់ច្បាស់ខ្លួនឯងខ្ញុំមិនអាចចេះតែថាថាថាឯង
កណ្ណអត់ច្បាស់ថាថាទៅថ្ងៃក្រោយស្រាប់ព័ត៌មានចេញផ្សេងទៅបងប្អូនថានិយាយដូចឈួតអញ្ចឹងនិយាយបាត់ដៃក្នុងជើងខ្ញុំអត់ចូលចិត្តអញ្ចឹងចាំពេលខ្ញុំច្បាស់បានប្រាប់ថាអូខ្ញុំច្បាស់ហើយអូខេខ្ញុំជម្រាបបងប្អូនបានណាតែបើអត់ច្បាស់សូមជំពាក់សិនណាសូមជំពាក់សិនអូខេតើឡើងស្ដីមកគឺថាពីខ្មែរសុំតរំខានមន្ត្រីសុំដាក់បរៀមហាមខឹងខឹងច្រើនដាក់បំរាមហាមខឹងខឹងច្រើនចាប់ចាស់ដឹងអត់ដល់កន្លែងណាអត់កន្លែងអត់បានខឹងទេនិយាយតាមត្រង់ណាអត់បានខឹងទេមកលេងលេងពេលមកកែវរៈសំណាងកាច់ឡាងអាសិតលណាជេសរវិតាបាត់បាវមកសេះសេះហាហេឡូមន្ណារីសុស្ដីរ៉ាដូអត់សុស្ដីខ្ញុំផងទេអូអត់សុស្ដីសុស្ដីទាំងអស់គ្នាសុស្ដីទាំងអស់គ្នាហើយអូខេសុំទោសផងណាបើអត់បានអានឈ្មោះបងប្អូនអត់សុស្ដីដល់មកពេលខ្ញុំអត់អានអញ្ចឹងបានចេញខមមិនដល់ពេលគេអត់បានអានណាឃើញរូបឈ្មោះចូលអញ្ចឹងអត់ធ្វើឯងផលកម្មឃើញទេអត់សន្យាថាពិតអត់ចង់ឲ្យម្លងអ្នកណាមួយទេគឺស្រាប់តែខ្មែរបានរីសំណងមកហើយលោកគាត់មិននីង my beautiful girl time I getting close to go back home sweet home មួយស្រីជាយោជាយោជាយោខ្មែរអមតៈអរគុណចាមីងអរគុណអរគុណអ្នកទាំងអស់គ្នាខ្លាំងខ្លាំងណាជារីទី hello មួយស្រីអ្នកខេណា I love you ចាអរគុណអ្នកមីងអរគុណស្រឡាញ់ទាំងអស់គ្នាខ្ញុំបានប្រាប់អពុកម៉ាក់ស្រឡាញ់ខ្ញុំនៅទីនេះអាស្រ័យពេជ្រដែលជាប្រពន្ធរបស់បងរស្មីលីណាខ្ញុំតាមតាមប៉ុណ្ណាថ្ងៃនេះខ្ញុំជិះក្បាលមុនមកហ្នឹងខ្ញុំបានដាក់ថ្នាំកាពះមកកញ្ចប់ថ្នាំជិះក្បាលដែលបងរេចឲ្យមកពីអាមេរិកនោះណាដាក់អស់ពីរគ្រាប់ហើយដំបងគាត់ថាជិះក្បាលងើបរួចហើយដល់ពេលដាក់ថ្នាំហើយទៅរៀងស្វាងទៅបានខ្ញុំថាទៅអាឆ្លៃអាខ្លាច់មួយមួយជាពិសេសមួយមួយដែលសំខាន់សំខាន់នោះគឺមួយមួយមីងមីងចាស់ចាស់ពូពូចាស់ចាស់ហ្នឹងណាខ្លាច់គាត់ណាស់អពុជតាពុជគាត់ថាមកទេគាត់ថាមកឯងហៅមួយបានសិតតែចាស់ចាស់ហ្មងណាគេហៅមួយបានសិតក្មេងៗមិនអាយហៅបានមួយចាស់ចាស់មួយចាស់ចាស់ហ្នឹងហើយមួយក្លំហើយមានបបិសោតច្រើនហ្នឹងហើយអរគុណអ្នកមីងលពូជាទីស្រឡាញ់របស់បងប្អូនទាំងអស់គ្នាដែរដែលចង្អែតពេលវេលាជាមួយស្រីមរតកម្រើបជារៀងរាល់ថ្ងៃអរគុណច្រើនច្រើនអូខេអឺសម្រាប់ទេរោអាតាក់បងសួរចាអរគុណលោកអូខេសុផនរតនីសុស្ដីបងស្រីខ្ញុំមកក្រៃគេបងស្រីមិញខ្ញុំរវល់អូខេណារ៉េតអរគុណណាស់ណារ៉េតនីបាទទីនេះចែកកន្លងទៅចូលរួមប្រជុំនៅវត្តសិនតាស្ដេតអូខេចាំថាទឹកសុស្ដីអូនសំឡាញ់ចាអរគុណបងសុស្ដីដូចគ្នាតាមត់បងហសែងថ្ងៃ9ខែ11ហ៊ុនសែនរត់ទៅណាអត់មានផ្លូវរត់ទេប្រហែលជាត្រូវតែដេកពេទនៅសិង្ហបុរីថ្ងៃ9ខែ11ព្រោះអត់មានកន្លែងណាទៅរត់ចេញរួចទេអត់មានប្រទេសណាហ៊ានទទួលហ៊ុនសែនទេណាព្រោះប្រទេសសៃប្រុសនោះគឺគេដាក់ចូលនៅក្នុងបញ្ជីខ្មៅទៅហើយ blacklist អញ្ចឹងគេដាក់ចូលទៅខូចឈ្មោះប្រទេសរបស់គេទេអញ្ចឹងហ៊ុនសែនមិនអាចទៅសៃប្រុសនោះបានទេហើយចង់ថាអីទៅអូស្ត្រាលី No អូស្ត្រាលីឥឡូវគេកំពុងតែបង្កើតច្បាប់ដើម្បីបង្កទ្រព្យសម្បត្តិទាំងអស់នៃមន្ត្រីទាំងអស់នោះហើយហើយនឹងស្រាប់ហើយហ៊ុនតូក៏នៅអូស្ត្រាលីដែរយកលុយទៅចាយចាក់ជែងនៅអូស្ត្រាលីណាឥឡូវនេះគេចាប់ផ្ដើមអនុវត្តហើយចូលជាធរមានបណ្ដាបណ្ដាហើយឥឡូវអរគុណអើបងសុភិនជឿតានីអរគុណច្រើនបងអរគុណអ្នកទាំងអស់គ្នាចេញអ៊ីនទូស្ដីបងចំណាប់អរគុណចំណាប់អរគុណបងមិននរគាំទ្រនេះត្រឡប់មកផ្ទះវិញអូននេះបើសិនជាខ្ញុំអត់ទៅវិញចឹងមិនឯងថាអត់ស្ដីរញោមហ្មងអានិយាយអញ្ចឹងអានិយាយឌឺហ្មងណាបញ្ញាអ្នកដែលគេអត់ទៅគេអន់ចិត្តគេសិតអ្នកស្នេហាជាតិណាអ្នកគេអត់ទៅគេស្នេហាជាតិណាស់ណាអ្នកខ្លះគាត់អត់តន់បានទៅព្រោះគាត់ត្រូវទទួលភារកិច្ចបន្ទាប់តែខ្ញុំសុំទោសខ្ញុំអត់អាចខានបានទេណាដូចខ្ញុំប្រាប់អញ្ចឹងខ្ញុំតាហ៊ានសន្យាគឺខ្ញុំធ្វើហើយខ្ញុំអត់ចូលចិត្តក្បត់សន្យាខ្លួនឯងទេអរគុណជំនីឆាប់ជាសះស្បើយបងប្អូនឆាប់ទុកបងអរគុណអរគុណច្រើនទឹកជាបងចាំពេលដល់ចាំបានថាសំៃចាប់ច្រើនទៅដល់សុខខ្មែរអូយជាហើយអរគុណគាត់ណាគាត់ណាអត់មកឲ្យដល់ស្អែកហ្នឹងមានអារម្មណ៍ពពោះផាត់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 ហើយច្រឡំថ្ងៃហ្នឹងថ្ងៃហ្នឹង
មានអារម្មណ៍មានបងប្អូនយើងខូចបងប្អូនយើងគាត់ប្រឡំខ្ញុំណាខ្ញុំគិតថាចាប់ប្រឡំឡើងគេតែសួរចំហိုင်းដល់ណាហើយគេសួរយើងហ្នឹងហើយដល់ណាហើយស្មានតែខ្ញុំទៅដល់ពលានហោះអញ្ចឹងណាដល់ណានៅគតុបមិនទាន់ក្រោពីដេកផងនឹងគាត់ថាមិនអីហើយទៅថៃមិនទាន់ក្រោពីដេកថ្ងៃនឹងទីម៉ានថ្ងៃ3អាខ្ញុំថាគេផៃប៉ាតាមើលនេះលកាក៏27មើលទូរស័ព្ទក៏27ហ្នឹងច្រឡំហើយហ្នឹងច្រឡំហើយអញមែនអីហ្នឹងព្រោះប្រព្រឹត្តព្រះសាដល់ពើបានសួរពួកម៉ាក់ខ្ញុំអាពេចអីហ្នឹងបានព្រមអូ27ទេបងបានគេថាទៅលេងហ្នឹងតាមពុតចង់ភ័យដែរណាព្រោះអារម្មណ៍គេថាហឹងហើយដូចជាមិនឲ្យច្រឡំឯងព្រោះច្រឡំអីទៅប្រវត្តិយន្តហោះក៏ទិញហើយហើយបើច្រឡំងាយដូរបានវិញទេពិបាកអញ្ចឹងហើយទី2បងមកទៅដល់ថ្ងៃនឹងលោកកើយលោកណាអាគ្នាទាំងចង់ងាប់ហើយហ្នឹងអូខេកំសាន្តមានមានស្រីម៉ាចប្រធានអរគុណអានណាជ័យសុស្ដីមកស្រីសុស្ដីអូនសុស្ដីត្រូវតាមសុស្ដីបងខុសជួយទាំងអស់គ្នាចាំបងអរគុណច្រើនអមសុខបានតែសំណាងកិច្ចឡើងសំរងស៊ីមួយសកួរវាសន្តានអឺជិតតឡាថ្ងៃនេះចាអរគុណអ្នកទាំងអស់គ្នាអឺរស្មីស្រីពេជ្រទៅកុកល្អណាស់អូខេបានអ៊ំអរគុណសុខភាពសុខភាពផងអ្នកគ្រូជូនពរឲ្យឆាប់ជាណាអូអត់អីទេណាអឺតែប៉ុណ្្នឹងទេជំងឺរបស់ខ្ញុំអត់មានអីច្រើនទេដូចខ្ញុំ5អញ្ចឹងសំខាន់ចិត្តខ្ញុំតែចិត្តខ្ញុំទៅរួចជំងឺស្អីក៏មិនអាចទប់ស្កាត់ខ្ញុំបានទេណាសំខាន់តែចិត្តរឹងមាំហើយតែចិត្តយើងទៅរួចហើយបងប្អូនជឿទៅគ្មានអីធំជាងចិត្តរបស់យើងទាំងអស់គ្នានោះទេអញ្ចឹងដូចខ្ញុំ5អញ្ចឹងរបបនេះណាពេលដែលយើងមិនទាន់ដែលគេមិនអោយយើងរៀនស្គាល់ចិត្តខ្លួនឯងអត់អោយយើងទទួលស្គាល់ចិត្តខ្លួនឯងគឺគេអាចនៅមានអតិភិបព្រោះអីពេលដែលគេចង់អោយយើងខ្លាចគេគឺគេមើលទឹកមុខយើងដល់អញ្ចឹងយើងអត់ស្គាល់ខ្លួនឯងយើងគ្រាន់តែកលែងឃើញទឹកមុខគេយើងភ័យបាត់ហើយអ្នកខ្លះភ័យដោយសារឃើញអំណាចគេគ្រាន់តែមើលទឹកមុខគេចង់ស្លុតពីមុនអញ្ចឹងមិនអត់ណាគាត់គិតថាយើងឯងអញដូចឃើញឯងតាក់ទងជាមួយគណៈបាប្រឆាំងណាកាលនោះដូចថាចិត្តបោះឆ្នោតអីអញ្ចឹងគេគម្រាមអញ្ចឹងគាត់ថាអូអត់ទេអត់ទេភ័យតែបើសិនជាបងប្អូនទាំងអស់គ្នាទទួលស្គាល់ការពិតទទួលយកចិត្តខ្លួនឯងហើយក្លែងខ្លាញ់នឹងការសម្លុតទទួលស្គាល់ដល់ថាកាលណាយើងទទួលស្គាល់ខ្លួនឯងយើងស្គាល់យើងមានសិទ្ធិសេរីភាពអីខ្លះក្នុងការចូលរួមធ្វើនយោបាយព្រោះរៀនមានជីវិតតាំងពីអត់យើងមានសិទ្ធិរៀនមានជីវិតណាហើយសិទ្ធិធ្វើនយោបាយពីកំណើតចូលរួមនយោបាយគ្រប់គ្រងអ្នកនយោបាយណាដែលយើងពេញចិត្តណាអានេះអត់មានន័យខុសច្បាប់ទាំងអស់ចូលរួមតស៊ូមតិអហិង្សាចូលរួមប្រជុំចូលរួមធ្វើព័ត៌មានផ្សេងៗអត់មានន័យខុសច្បាប់សោះពេលដែលយើងដឹងខ្លួនឯងថាអូតាមពិតគីឡូមកតាមពិតវាយកច្បាប់វាខូចតើវាបំពេញអញតើហើយវាចេះថាថាអញខុសច្បាប់ខុសច្បាប់រហូតហើយវាមកសម្លឹងអញមានមកច្រឡក់អញវាច្រឡក់អញរហូតដល់ឥឡូវឯងមកខ្ញុំមកច្រឡក់មើលអញច្រឡក់ឯងវិញមើលមែនទេដល់អញ្ចឹងទៅគេអស់វិធីសាស្ត្រនៅក្នុងការគៀបសង្កត់គម្រាមកំហែងអញ្ចឹងមានអីទៀតឃើញទេមានអីបើសិនគេគិតថាធ្វើបានវិញសកម្មជនគ្រូជាទូទាំងប្រទេសហ្នឹងបើហើយជាប់គុកក៏ទាំងអស់ហ្នឹងអូមិនជាប់គុកទេត្រូវសុំលក់ក្បាលឲ្យគេទាំងអស់ហ្នឹងចោះចូលគេទាំងអស់មិនដែលមានទេអត់ទេពួកវានេះអត់បានត្រូវការឲ្យអ្នកប្រឆាំងនឹងជាប់គុកទេណាតែវាអត់មានជំរើសដោយសារអីទិញក្បាលគេមិនបានសម្លុតគេមិនភ័យអញ្ចឹងគាត់ទៅធ្វើវិធីសាស្ត្រហើយចាប់ហើយដាក់គុកទៅគេលោអាផ្សេងផ្សេងវាភ័យខ្លាចខ្លាមានអ្នកខ្លះទៅគេលោវាស្លន់ស្លោខ្លាវាបានចូលមកអញច្រើនបានតិចទៅវាគ្រាន់បើដែរតែមានណាបានតែមិនសម្ញាំកាច់កោចហ្នឹងមើលទៅដោយសត្វតែសម្ញាំកាច់កោចអត់មានតម្លៃទេឃើញទេអត់ទេហើយអញ្ចឹងឈួរថាមានអីអួតទៀតឥឡូវហើយដល់ដំណាក់កាលនេះឈួរដំណាក់កាលអីចុះហេតុអីបានជាត្រូវគម្រោងខ្ចីលុយបរទេសរហូតដល់ទៅរាប់ពាន់លានណាតាមប្រភពព័ត៌មានមួយបានគេលើកឡើងថាគម្រោងខ្ចីកម្ពុជាគ្រោងខ្ចីលុយបរទេស1400 SDR ក្នុងគម្រោងថវិកាជាតិ2020ភ្នំពេញកម្ពុជាគ្រោងចំណាយថវិកាជាតិជាង8000លានដុល្លារអាមេរិកសម្រាប់ឆ្នាំ2020ដោយក្នុងនោះមានកម្ចីបរទេស1400 SDR ស្មើនឹង1,927លានដុល្លារអាមេរិកបើតាមគណនីតាមការគណនីសេចក្តីព្រៀងច្បាប់ស្តីពីហិរញ្ញវត្ថុសម្រាប់
ការគ្រប់គ្រងឆ្នាំ2020ត្រូវបានគណៈរដ្ឋមន្ត្រីអនុម័តកាលពីថ្ងៃទី25តុលារបាយការណ៍ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវិទ្យាដែលចេញផ្សាយពីទូរលេខថវិកាឆ្នាំ2020បានបង្ហាញថារដ្ឋាភិបាលចំណាយថវិកា 33,000,000,000ហេមែនទេបងប្អូនខ្ញុំអានលេខខុសទូលេខនេះខុសអាឈប់333,000,000,633,000 ស្មើនឹងប្រមាណ8,23,223,000,000សហរដ្ឋអាមេរិកស្មើនឹង28.01% នៃផលិតផលក្នុងស្រុកសរុបផលសសនឹងមានកំណើន 22.7% បើធៀបនឹងច្បាប់ថវិកាឆ្នាំ2019ថវិកាទាំងនេះត្រូវចំណាយចរន្តថវិការដ្ឋចំនួន 19,881,306,000,000 ត្រូវជា 16.65% នៃផលសសគឺមានកំណើន 10.7% ធៀបនឹងឆ្នាំ2019នឹងការចំណាយមូលធនថវិការដ្ឋមានចំនួន 17,521,327,000 ត្រូវជា 11.36% នៃផលសសត្រង់ណាស់ហើយអូខេអាយ៉ាងណាក៏ពីម្សាអរវល់សំទោសបងអូខេអត់អីអូនណាអាលុយកល្យានសុស្ដីអូនតាមមកអរស្មៃស្រីពេជ្រតែក្បត់ជាតិខុនខ្មែរមិនធ្វើឆ្កែយួនសុស្ដីលោកសំរងស៊ីចូលស្រុកបានអត់បងថ្ងៃក្នុងមួយណាយើងអីចូលម្បានបើថៃគេអូខេហើយណាມັນត្រឹមតែអូខេប៉ុណ្្នឹងទេឥឡូវនេះថៃបានដាក់ផែនការឲ្យខ្មែរត្រូវតែមានការធ្វើដំណើរទៅរកលទ្ធិប្រជាធិបតេយ្យឥឡូវហ្នឹងអញ្ចឹងមានអីត្រូវអត់បានលោកជួយគិតមើលមើលហើយថ្ងៃប្រហែលខាងមុខនេះដែលថៃគេប្រជុំអាស៊ាននេះអាស៊ាននៅក្នុងប្រទេសថៃដែលជាម្ចាស់ផ្ទះនេះច្បាស់ណាស់គេនឹងលើកពីបញ្ហារបស់កម្ពុជាមកទៀតអញ្ចឹងហ៊ុនសែនមានអីតបគេទេតើរឿងអីហ៊ុនសែនមានអីអួតទៀតទេឥឡូវចាំមើលមើលដូចខ្ញុំប្រាប់អញ្ចឹងហ៊ុនសែនខ្លាំងបានត្រឹមពីថ្ងៃដល់ថាថាថ្ងៃទីត្រឹមថ្ងៃទី5ចុះខ្លាំងអស់ប៉ុណ្្នឹងហើយអស់ត្រឹមថ្ងៃទី5ផុតពីថ្ងៃទី5ទៅណាគេហៅតាអាឆ្កែនឹងគេចងកឲ្យដាច់ខ្យល់ស្លាប់ហើយគេអស់ហោះចង់អស់ទលេចក៏កើតក៏បានចង់ទាត់ក៏បានចង់ធាក់ក៏បានតែពេលហ្នឹងណាមែនអត់នឹងកូនដែលលពើសំណាងឬដីអសុភៈយើងអីបងស្រីខ្ញុំយឺតបងស្រីនិយាយអីខ្លះហើយនៅឯបងខ្ញុំនិយាយអំពីបញ្ហារឿងដែលគេត្រូវខ្ចីលុយអូខេឥឡូវបើសិនជាក្នុងករណីហ្នឹងឈួរថាហេតុអីបានជាយកលទ្ធផលទាំងអស់ហ្នឹងដើម្បីស្នើខ្ចីលុយអន្តរជាតិបន្តទៀតដែលយើងដឹងហើយណាពេលដែលយើងលើកពីបញ្ហាថារបបផ្ដាច់ការកាលណាដែលដល់ដំណាក់កាលចុងក្រោយគឺដោយសារតែទី1អ្វីដែលត្រូវជាប់គឺកញ្ចប់ថវិកានឹងឯងកាលណាកញ្ចប់ថវិកាมันមានចំណូលចូលអញ្ចឹងរបបនេះมันអាចមានភាពរងមាំទេហេតុអីព្រោះរបបនេះគឺគេត្រូវការប្រើលុយជះទៅលើបុគ្គលទាំងឡាយដែលចូលរួមជាមួយគេប៉ុន្តែបើសិនដំណាក់កាលមួយដែលរបបនេះអត់មានលុយជះទៅលើក្បាលអ្នកដែលត្រូវជ្រុំអំណាចឲ្យខ្លួនទេហើយមិនតែប៉ុណ្ណោះរបបនេះបានធ្វើឲ្យអ្នកដែលជ្រុំអំណាចជាមួយខ្លួនកន្លងមកបានបាត់បង់ផលប្រយោជន៍ត្រូវបានគេបង្កទ្រព្យសម្បត្តិណាណាហើយត្រូវបានរបបខ្លួនឯងនឹងទៀតធ្វើបាបគេឲ្យបង្កើតនៅអភិក្រមដើម្បីកម្ចាត់គេទៀតអញ្ចឹងរឿងទាំងអស់នេះដោយសារមូលហេតុអីគឺជាការឆ្លប់អញ្ចឹងថារបបនេះគឺត្រូវបានដល់ដំណាក់កាលផ្សៃហេតុអីមកខ្ញុំថាដំណាក់កាលផ្សៃយើងគិតមើលពីមុនយើងលើកពីបញ្ហានេះគេឲ្យអ្នកដ
ដែលជាប្រធានរដ្ឋនាគារថ្ងៃរដ្ឋនាគារដែលទទួលបន្ទុកផ្នែកថវិកាបំរុងឬក៏គេហៅថាថវិកាអាសន្នណាក្នុងប្រទេសមួយគេមានថវិកាសម្រាប់សង្គ្រោះគ្រាមានអាសន្នប៉ុន្មានប្រទេសគេមានច្រើនប៉ុន្តែនៅក្នុងប្រទេសកម្ពុជាតាមរបាយការណ៍ពិតប្រកបនោះគឺមានតែ3000លានដុល្លារតែប៉ុណ្ណោះនៅក្នុងរដ្ឋនគរប៉ុន្តែ3000លានដុល្លារនេះទៀតផងតាមពិតទៅវាមានតែទូរលេខទៀតផងណាបើនិយាយពីលុយពិតប្រកបគឺវាអត់មានទេប៉ុន្តែដោយសារគេគិតថាគេដឹងថាពេលដែលយើងលើកឡើងអំពីបញ្ហាថារបបផ្ដាច់ការគឺពេលដែលបើសិនជាអត់មានចំណូលអត់មានការសហការហើយប្រព័ន្ធសេដ្ឋកិច្ចពិភពលោកក៏គេអត់ទទួលយកអញ្ចឹងរឿងបញ្ហាទាំងអស់ហ្នឹងវាអត់ស្រើកាលណាវាអត់ស្រើវាអត់មានអីត្រូវបានចំណូលមកកើនតែគេបានឲ្យប្រធានរដ្ឋាភិបាលទៅបំប៉ោងទូរលេខបំប៉ោងទូរលេខហ្មងគេឲ្យទាំងប្រធានរដ្ឋាភិបាលជាតិហ្នឹងទៅបំប៉ោងទូរលេខគេឲ្យទាំងខាងផ្នែកពន្ធដារកយហ្នឹងណាគងវិបលហ្នឹងទៅអួតក្តែងក្តែងថាប្រទេសកម្ពុជាគ្រាន់តែរយៈពេលប្រហែលខែអាចប្រមូលពន្ធបានរាប់ម៉ឺនរាប់ពាន់លានអីណាដែលគេផ្ទៃផ្សាយអញ្ចឹងប៉ុន្តែសួរថាចុះបើក្នុងការអួតណាអួតភ្លាមរយៈពេលមិនទាន់បានប្រហែលខែស្រួលផងឧទាហរណ៍ដូចទៀតកាលពីមុនមកក៏គេអួតដែរប្រទេសកម្ពុជាណាគ្រាន់តែចំណូលថវិកាផ្នែកទេសចរដែលចិនចូលមកប្រទេសកម្ពុជាឆ្នាំ2018នេះកើនលើសពីឆ្នាំ2017ប្រហែលលានគឺដោយសារតែចំណូលចូលមកពីដោយសារប្រព័ន្ធទេសចរផ្នែកប្រទេសចិនណាស្រាប់តែមិនទាន់បានប៉ុន្មានឥឡូវស្រែកថាខ្សែទុនឥឡូវអត់មានញើទេសចរមានអីអាឡបិចកលិចកលុចកិច្ចកុចរបស់វានឹងណាតាមពុតនោះខ្ញុំបញ្ជាក់ថារបបនេះណាទោះបីមានលុយក៏មិនអាចយកមកប្រើបានដែរហេតុអីបានខ្ញុំថាយកមកប្រើបានព្រោះលុយជាតិទាំងអស់ពួកវាបានហែកចែកគ្នាដាក់ហៅបើរៀងខ្លួនដល់ពេលត្រូវការមានអសន្នត្រូវការយកលុយមកប្រើពួកអ្នកទាំងអស់នោះគិតថាអញបានចូលខ្លួនអញហើយមិនចេះយកមកប្រើខ្លួនឯងក៏ហីទៅហើយសូម្បីខ្លួនឯងហ្នឹងអួតខ្លួនដល់ខ្លួនឯងជានាយករដ្ឋមន្ត្រីអញធ្វើដល់នាយករដ្ឋមន្ត្រីមិនអញអត់លុយហ៎អញអត់លុយហ៎តែបើហ៊ានយកអាលុយដែលខំប្រឹងយកទៅផ្ញើគេផ្ញើឯងដាក់ធនាគារពេញពិភពលោកដើម្បីឲ្យគេថាខ្លួនឯងហ្នឹងណាយកមាសធម្មតាដឹងហើយអំពើពុកលុយមានអីខ្លះឲ្យទិញមាសពីសិង្ហបុរីមកយកទៅទុកឯណាណៃបើហ៊ានយកទាំងអស់នោះមកប្រើណាច្បាស់ណាស់ ICC គេថាដាក់ចូលនៅក្នុងចំណុចមួយហៅថាខោះតាំងចេញមកឃើញទេវាអត់មានចំណូលមកពីណាទេចុះហេតុអីវាត្រូវបានលុយហ្នឹងយកមកប្រើប្រាស់ណាព្រោះគេតាមដាននៅរាល់ការដឹកនាំរយៈពេលកន្លងមកនៅក្នុងពេលដែរគេដាក់ចូលនៅការអនុគ្រោះដកនៅអនុគ្រោះពន្ធដកនៅ GSP ណាអញ្ចឹងគេចាប់ពីពេលនោះមកគេចាប់ផ្ដើមស៊ើបអង្កេតថាតើចាំមើលរបបមួយនេះគេនឹងយកលុយណាមកប្រើនៅក្នុងការទ្រទ្រង់អំណាចរបស់គេបន្តទៀតគេបានស៊ើបអង្កេតគ្រប់ផ្នែកទាំងអស់គ្រាន់តែថ្ងៃមុនដែលយកមាស30លានតោណាចេញមកតែប៉ុណ្ណោះណាពីមុនប្រកែកនឹងគេណាអេលិចលោកអេលិចគាត់បានបញ្ជាក់ថាទូរលេខហេតុអីបានជាកម្ពុជាអាចទិញមាសស្មើនឹងប្រទេសចិនមហាអំណាចណាយើងជាប្រទេសក្រទេហេតុអីក៏យើងអាចទិញមាសចេញពីមកពីសិង្ហបុរីមកច្រើនដូចជាប្រទេសចិនចុះហើយមាសនឹងយកទៅទុកឯណាដល់ក្រោយមកដែលពេលសេដ្ឋកិច្ចដែលខ្លួនឯងរបស់ខ្លួនឯងនឹងអត់លុយប្រើទេបាញ់ចេញមាសមកឲ្យគេប្រាប់ថាខ្លួនឯងមិនមែនអត់លុយទេនេះមាសនៅសល់30លានតោនទៀតចង់ប្រាប់ថាបើឃើញអា30លានហ្នឹងអញ្ចឹងអា300លានជាងទៀតក៏ឃើញដែរមែនទេ300លានជាងទៀតក៏ឃើញដែរអញ្ចឹងមានន័យថាម៉េចបាត់ហើយអញ្ចឹងគេដឹងបាត់ហ่ะអានេះរួចលុយជាតិយកទៅទិញជាទ្រព្យសម្បត្តិដាក់ក្នុងហោប៉ៅខ្លួនឯងដល់ពេលឥឡូវនេះតើច្រកអត់មានអីប្រើទៅដកលុយនឹងមកពីមុនប្រកែកគេថាអត់មាននេះអត់បានប្រកលុយទេគេលើកឡើងសិទ្ធិគេចោលប្រកាន់តែឥឡូវបង្ហាញគេដល់ខ្លួនឯងណាអានេះគេហៅថាស្ដោះលើទ្រូងឯងបើមិនដាទឹកមាត់ដែរវាក៏អូបឯងទឹកមាត់ស្ដោះលើទ្រូងឯងស្អុយឯងទូដុសខ្មែងប៉ុណ្ណាក៏នៅតែស្អុយទឹកមាត់មិនទឹកអប់ឯណាមែនទេអឺជួយខ្ញុំតែសំលុខនេះអីបងស្រីខ្ញុំយឺតបងស្រីនិយាយអត់ទេបងអត់ឯងតែទីប្រឡងដែលត្រូវសម្បត្តិបងកំពុងព្រមខ្លួនក្នុងចាំទទួលលោកប្រធានអរគុណបងអឺតេបណ្ណាអូខេប្រឡងអាចារ្យជំរាបសួរអូខេបានហងមិនធៀងយូអាអាសឺចអឺប្រាវលេឌីអឺកតអឺប្រទេសអេនធីសយូវែរអ
you mean ever you go? My mom? Okay. Rồi đâu nhóm có tận tưng ở chập đó đai. Ok. Mà sẽ phải khăn mơ nè cụ thì dễ bị ngay nặng nạ. Ok, chắc là ơn. Ok, thân tư. Oh, you are great. Con khmai sis, I love you a lot. Ok, thân tư. Ok, thân tư. Ok, thân tư. Cho nên ông đi đẹp mình nè. Nhóm nâng bông phô bạc xong cổ chết. Cho comment bạc xôn. Cảm ấy sắp tại Việt đưa tha là ngùng. Okay. Phải điên lì ai vi. Lúc đó giá này đi khá hàn bông sẵn lãnh. Nâng châu chất, nâng sở xa. Đói xe mọ con bông được như đai. Okay, nơi đặt đi. Ông sẽ ơi chất màn vừa. Từ bình hơi nhưng sở bài nà. Sở bài nà bông sẽ ngay phở bốn mươi dịch khai. Chị yô, ai đó có rồi chị ơ phân phát rồi. ប្រត្រាសម្បត្តិប្រពន្ធអឺប្រពន្ធបងប្រាប់ឲ្យប្អូនថែរក្សាសុខភាពបងក៏ដូចគ្នាដែរប្អូនអរគុណបងអរគុណទាំងអស់គ្នាអរគុណធំធំអឺនៅបងផៃផាលីចារីរ៉ាប៊ីតមានជ័យអរគុណអ្នកទាំងអស់គ្នាបងលីអីវីហេឡូវីយូជីហ្វូលហៅឲ្យយូទៅអ៊ីងអូនស្រីប្អូនលើកអំពីថាតើហេតុអីបានជាកម្ពុជាត្រូវគ្រោងខ្ចីលុយពីបរទេសមិនថែទៀតនៅក្នុងព័ត៌មានរបស់ហ៊ុនសែនដែលគេប្រជុំសម្រាប់ណា Đòi nào bật đấy mày. Ok, xảy ra xe máy cho xe bong. Ở con quýt mà em ta là cái lời chân xe rớt. Ê, chân xe rớt. Và xe chân xe rớt. Để con xe bong. Vâng nà ở con quay lưu phụng phụ nhóm. Đã thả đàn ông để trái xe xe. Mong mùi át riêng xong xe máy thích mùi. Xong nè mình. Ôi nè mình dùm đàn cho mong mùi hai. Phải khô trọng thêm nè mình. Nè mình ọt thử sửa cho cái việc phong. Nè mình chơi dùm đoán cho ọt không sai. Nè phong bố đoán. Ê lâu chạy nè. Thì phong đọc là muôn con khu mai nâng cao cho là ông to tăng nâng đọc bọc đạch cá này. Mình khát đôi xa máy chất cả muôn nụ tế. Yeah, tất cả mặt. Ok, chân dùm đoán thức đây ớn. Cả giả bài bây phẩm muôn đọc môi. Mà mẹ nương thức đây bọn đọc bọn chơi nằm nà. Được ngày nà bọn xong chuyến phô bọn. Tì chẳng ngay xong. Ôi bà ôn chụp tay sẽ kể đây sắp sắp bài nông thông cao thôi đầm nai rồi hốt đoàn cô đau rồi bà ôn xong em bà ôn su su công chốc chanh sẽ trời lại xong bà ôn nhược theo chây ôi bàn là ôi cửa mòn chụp ôi bàn chung đo phải chụp bà dương rồi bà dương quênh chì bì xê con mùi rồi bà dương chụp ngắn cả này. Ốc con rộng phá ôn chỉ tìm xa lạnh tầng ốc này đại chút phô phụ nhóm nộp nông ca phô đồng ná chút phô nộp hiệp được chơi chút phô nộp ca đại thay xa sọc gặp hiệp rút sắp bài giang tầng ốc này cái đây bỏ rõm cái đây xa lạnh để bộng phá ôn chỉ tìm xa lạnh tầng ốc này mình được phô phụ nhóm ốc con hai phô phụ nhóm xong chút phô nhà tầng ốc này mình sọc gặp hiệp lọ mình ở dụ quê mình cái đây sọc tầng ốc này hay rong mòm được khi ở dương nâng xa เพื่อประเทศนี้จะไปเป็นตัวยื่นสกอตเปียสามกีไฮการนาทำไมจะสกอตเปียสามกีไฮยื่นมันตลอดเอาก้าเอาปุ๋ยกับบอทชิดมวยน้ำมีเอาก้ากัดตะไดเอาจนบอทติดเตยยื่นตลอดเอาก้าเอาจนอาเชียนเปียนนาวีเฮียนมาเชียนเปียนตะไดหรือบอทยื่นมาต่อติดเตยยื่นปัจจัยโมตนาเพียบไฮเปย์ยื่นกระทะประเทศกัมพูชีเปย์ได้มีการปรับโดไฮนะประเทศยื่นเตยมีการได้เพื่อเอาไปเจอประเทศไทยมวยจำนวนก่อนมีอารมณ์ จ้องไฟแต่เชียบผลิตแต่เฮียนกองตัวพังอ่ะตั้งขยมตั้งเกย์สมกระถางตั้งกองขยมกองเกย์มวยมวยคือสลายสลายนั่งอ่ะกลุ้ยก็จ้องมีนสมัติเพียบขนมตากาปิชิตกาปีปฏิณะกองใส่ระบบขยมก็กัดจ้องคลายแต่เชียบกองตัวมวยรูปได้ก่อนนั้นโตจีก่อนสลายก่อนเคยชดกองตัวชดผลิตแต่เฮียนไปอ่ะนั่งก็กัดสลายเนี่ยก่อนใส่กองใส่ระบบขยม ขยงปีด้านก็ขยงสลายในประเทศได้สักขยงมันมีสมัติเพียบได้สักขยงมันเวียดบางติดไปครูไอ้คือสลายจังกาปีจีดจังใครติดเชียร์ไปแดกจนขมายไปแดกในรีขมายได้เช็คกาปีจีดมันเอาจะเตรียมเปลี่ยนตะไบบ้านนี่จังกาได้บอกบอกมือจำนวนได้กดบานไปไอ้สินทานห้อยใต้กดอัดบานมีเอากาในขนมกาปีจีดจมจืดตะกดซอกสลายนะนะบอกบอกกองตัวยืนไว้ทั้งไอ้กดซอกสลายทั้งมาพอดได้
xong ta ơi quát ban khai từ chia về đẹp chôn đỏ ốc cha mùi để ban ca tuy chuyện mình ơi bắt đây xong bây tầm mùi mì lì mát lúc quát mình sẽ mắt tập hiếp còn mình ở sẽ mắt tập hiếp thế bắn tay bay chị kê cho quát mà ơi chuẩn chli thôi ba phu sa khăm ai hơi thôi ơi kê từ dụ bộ quát áp ua đại xa tay à chôn ốc cắt này dùng à mà này dùng bạp bộ này dùng phu sa này dùng sọc chất cắt đây cắt bật tế ơi kê ơi phu sa khăm ai vì như hân hoài bắt bong bật tế chết đòi khăm miên sẽ đai sẵn lọc chân về cao cũng chưa thả mình khoác tên nhạc mạ chất phơ chiếm quản lý thì hiến con toàn đám bay cà phía chết chân chưa thật miên tràn và sân chị hai bên chúng sân và chọn cho rùm tay dưới tâm trọng và tay chúng chả ngay tụi bay mình mình nón cao cho nó mình mình nón cao và mình là cá trả thằng con khi nhóm con mong bộ như tí sản lạc đi nâng nhóm nâng ta mong bộ mình chưa xua con là bà mong bộ tầm ứng bà sân chị quạt bán chơi Facebook hay quạt bán khoai khoa bán chạp ở rõm về đường bánh là hai thằng công tích túi chứ à rõm quạt á quạt khơi cái slip bẹ chị ấy thằng tham chơi bà lý chơi tỉ hiên chơi bay ăn chơi con cầm lăng bà đạp ở quân nữa nhá cứ quạt sẵn lạnh nè nó cứ quạt sẵn lạnh nè con tới Philippines này mùi đàn hai đây bán chơi mê tuập kia bà càng chẳng đấy rùa kia đăng thả chân á vì ớt đọ thôi chứ chân cầm nứt liên viên tỏ bọc chân á cứ việc miên mà hai chị ta cố làm chân và chia phô loạt kê mê tuộc kê mê đặng ngoan kê có kê mân phần lệ nhau để nam ở trên phiên đây đây rồi bỏ kê thôi ba phải chia phô loạt kê đấy đôi chân này hai cơ tớp kê ban bằng ca nơi cho nó ca môi đại phơ ơi phải chia phô loạt kê mê nó ca nó không ca cho luôn bằng bái con con chia rương đây là một phát này thôi nên mẹ được như ai nữa thâm mạng chất sẽ lánh chỉ con to chia còn lý thì hiên phê âm đảm bây ca phía chiết đảm bây khai thì chưa về đẹp bỏ rác khai thì chưa về đẹp này đi đã hơi tay tùm rõm ban trôi môi môi mày ơi tàu lùi trôi ở đó sai có ọt bàn này ngá chỉ vứt con khám ai bình chân vì ơn miên ấy chùm lại chứ tại sao ấy tại sao là bộp nâng viên chỉ sắp đê để chan tay thì chết dương nó cầm chặt đi chân ấy hơi dương đừng ai bong bong này chưa con cầm lắng nó quạt miên đầm lái bật bật quạt ai quạt đăng thang quạt cư miên tuôn này thì cà phê chiên nó quạt cư miên con đầm lái sầm ra phải chưa purat nè trong phải chưa purat thở ao đầm lái quạt thắng nè con tay lấy ni ao phải chưa purat ao đầm lái quạt cà tết mà sân chưa nông khai thì làm muôn ni quạt nơi tay thưa bản chân là cà rạ môi hàng thang quạt nơi tay bằng ra chân có bọt chít cư và hai chỉ phải chưa purat ao đầm lái quạt tết con tay cặp rạp hai thang quạt làm ăn được phơi tàng à có bọt chít đúng thế rú quạt đăng cho bác na thang bên ấy cứ ca sản bài chất trong cao rồi bao giờ trong niêm quạt chỉ không ai thuốc bay chỉ quạt chỉ phải lấy thì hiên có đâu tai bệ đông quạt nơi tại miên chống hô mũi thằng quạt cứ chỉ không ai chân không ai thật cà phê chết cà phê và chia phố rốt anh ấy hỏi đè vậy chỉ người ta phải chỉ là bao cuộc quạt chúng cuộc quạt ở ai từ tam trầm tai áp sai môi đã cầm bông tai từ cho mùi không ai bọn thì chết tới áp sai được bốn thôi mà nói là bị chơi từ bốn sai được bốn hiện thống mày tai tập phê phải từ cho du tư hà tư việt à sát thật ở hai ở miền ấy thở vòi đi đấy mà sân dịp sai nó bên nơi tai mở đông nước không mà tụt mũi tại dương mình pro ba ở phía hai chân cứ dương nè nước không mà tụt chỉ mũi sai nó chấm bắn nó cứ mình ai cho đúng bắn này chấm bắn chỉ đánh cho thế là pro ở miền ở vây để ai đòn hai bạn tai bà sân chỉ dương tụt mắt nè ba ở cam mũi cứ dương tai ba chấm po mình tụt nó ở phía miền cho tránh cho chân sai nó viêm mình ai mà sầm lấp dương viêm mình ai mà một bôi dương ao sầm lấp ao dương thập bằng hai má này à lỡ phê ní cứ chơi phê ra dương tụi bác ní trơ ba gọi là ạt sai nữa vì đăng thẳng vì anh mình cầm lăng ấy trơ mà thôi bắp dương lại chia mà nó bán ní dương loạn ngay chìm nó viêm trong tay chỉ sầm nám sắt nữa chân khô cơ ba vì anh dương dương phó nữa rương ngay dương trơ mà nói viêm to tiết này nè ok nó thì ở cần một ngày hơn 100 triệu qua 100 triệu mới ở kinh doanh nè đã đồ đồ bóp ní nâng trư xây thuần hài ở quần lên của phần trăm ở quần ok xin xăm đi ốm thì cao trai trai ở quần hoàng ôn ở quần sư chọn ở quần nè thay xa răn ở quần thành trâm ở con phượng sơn tha ở con cái này ok chụp qua hay thế đấy chúng ta sẽ làm ở con trai sẽ cái đấy mới sẽ bị con sáng à chiếm cái chơi không chơi việc trọ với nhau bị chật ngoa vậy ok mà tay sẽ làm cho ra hai cái môi da sẽ đây là mình
ធ្វើសកាសូសានខេង30តោនមិនមែន30លានតោនទេអូ30តោនអូងាប់ទៅលើព័ត៌មានបងគេយកទៅគេប្តឹងណាបងគេប្តឹងហ្មងឯងបងគេប្តឹងងាប់ហើយអត់គន់ច្រើនណា30តោនខ្ញុំនេះ3មែនចង់ទៅលើហ្មងណាអស់ហ្នឹងអ៊ំ you talk អត់ខរាចាអត់សុនអានគេអេកមនុស្សចិត្តចែកអរផកស្នាការតបៃត្រីខ្ញុំហូបកាហ្វេក្នុងហាងមួយមានមនុស្ស5ទៅ6នាក់មេប៉ុសថាកន្លែងទៀមពួកវាខ្លាចខ្លាំងមែនតើហើយបើសិនជាអាចណាជួយសួរគាត់វិញថាលោកមេប៉ុសអត់មិនទៅហៅថាឧទៀមនឹងមើលលោកមេប៉ុសជួយប្រាប់តិចមែនអញ្ចឹងការហូបកាហ្វេហ្នឹងជាឧទៀមអញ្ចឹងមេប៉ុសត្រូវតែតាមត្រូវតែធ្វើម៉េចចាំអ្នកលក់កាហ្វេទូទាំងប្រទេសហ្នឹងដាក់គុកឲ្យអស់ទៅដើម្បីកុំឲ្យមានឧទៀម5000ចេះណាបើផឹកកាហ្វេជាជនឧទៀមអញ្ចឹងការដែលទៅជួបជុំគ្នាដែលសាងកាហ្វេហ្នឹងអញ្ចឹងមេប៉ុសឯងចាប់អ្នកលក់កាហ្វេទូទាំងប្រទេសហ្នឹងចាប់ឲ្យអស់មើលណាអីអ្នកលក់កាហ្វេនេះចាពួកអ្នកលក់កាហ្វេឯងឆាប់តែអ្នកបង្កើតឧទៀមតានេះណាពួកឲ្យគេទៅទិញពួកឲ្យគេយកទៅលុយទៅទិញឲ្យបានជាប់ឈ្មោះឧទៀមដែរណាអញ្ចឹងអ្នកលក់កាហ្វេហ្នឹងត្រូវមានទុំមុនគេហើយជាប់ហើយបងប្អូនលក់កាហ្វេមែនអត់ពួកស្រីជានិរិកាហានម្នាក់សូមសរសើរដោយស្មោះនៅទីណាក្រៃសូមឲ្យទទួលបានសុខភាពអរគុណបងអរគុណបងអស់គ្នាGood morning everyone. How good morning coffee. Morning សួស្តីបងប្អូនសុខសប្បាយទេជូនពរបងប្អូនឲ្យបានជោគជ័យអរគុណច្រើនបងសាធុទាំងអស់គ្នាអរគុណបងមកទេវិញអូខេអរគុណបងដែលជួយសុខសប្បាយបងស្រីខ្ចីលុយគេឲ្យតែបើគេដឹងអស់ហើយពិធីសាសនេះទី1យកឈ្មោះខ្មែរថាទឹកខ្ចីលុយគេទី1ឲ្យគេមើលមកថាគឺគេយកលុយខ្មែរគេយកកម្ពុជាដើម្បីខ្ចីលុយដើម្បីធ្វើការងារបម្រើប្រទេសប៉ុន្តែបើសិនគេខ្ចីគេបានន័យថាម៉េចលុយនោះគឺជាលុយដែលហ៊ុនសែនបានបញ្ចេញពីកម្ពុជាបញ្ជូនទៅក្រៅដើម្បីឲ្យប្រើលុយនោះស្របច្បាប់តើតើយកឈ្មោះកម្ពុជាថាខ្ចីលុយគេអានេះអាចមានផ្លូវមួយណាអាហ្នឹងអាចមានផ្លូវមួយទេតែគេឲ្យខ្ចីនោះព្រោះលុយហ្នឹងគឺជាលុយរបស់កម្ពុជាទេតែគេមានតួនាទីមួយគេហៅថាគេបានគុណបំណាច់ហើយគេអាចស៊ីនៅឈ្មោះដែលគ្រាន់តែឈោឈ្មោះកាន់លុយឲ្យគេឲ្យគេខ្ចីទៀតអាហ្នឹងអាចទៅរួចប៉ុន្តែបើត្រឹមតែទៅខ្ចីគេត្រង់ឥឡូវនេះអត់មានអាណាឲ្យខ្ចីទេអត់មានអាណាឲ្យខ្ចីទេការទៅខ្ចីចិនរាល់ដងមករាប់លាននេះមិនមែនចិនមានលុយឲ្យខ្ចីទេគឺលុយដែលវាបានយកទៅផ្ញើចិនតែប៉ុណ្ណោះគឺយកលុយក្បត់ជាតិទៅក្នុងប្រទេសខ្លួនឯងយកទៅផ្ញើចិនដើម្បីឲ្យចិនកាន់លុយឲ្យហើយថាឲ្យចិនមកវិនិយោគនៅក្នុងប្រទេសកម្ពុជាឲ្យខ្លួនឯងទៅខ្ចីលុយចិនដើម្បីឲ្យមើលមកថាប្រជាពលរដ្ឋត្រូវដឹងគុណចិនព្រោះចិនបានជួយយើងបានឲ្យយើងខ្ចីលុយបានមកជួយសេដ្ឋកិច្ចប្រទេសកម្ពុជាតែតាមពិតលុយទាំងអស់នឹងភាគច្រើនគឺលុយដែលខ្លួនឯងក្បត់ជាតិរួមកំណត់ជាមួយបរទេសគឺចិននឹងយួនណាដើម្បីយកទៅដាក់នៅក្នុងហើយឲ្យគេចូលមករកស៊ីខ្ល้ายទៅជាលុយស្របច្បាប់តែយើងដឹងហើយថាគឺជាលុយការលាងលុយក៏ខ្វក់វាមានច្រើនច្រកណារឿងលាងលុយក៏ខ្វក់ហ្នឹងលុយអីខ្លះលុយក៏ខ្វក់លុយក្បត់ជាតិហ្នឹងក៏លុយក៏ខ្វក់ហេតុអីទេយកលុយជាតិទៅហើយចែកគ្នាស៊ីដើម្បីឲ្យគេចូលថាស្របច្បាប់ក៏តែលុយហ្នឹងចូលជាផ្លូវមួយក្នុងប្រព័ន្ធពីនយោបាយទុនផ្សេងផ្សេងចឹងទៅឈរឲ្យគេឈរឈ្មោះឲ្យចឹងទៅណាឲ្យគេឈរឈ្មោះទៅថាអូនេះជាតកែនៅក្រុមហ៊ុននេះណាឲ្យគេឈរឈ្មោះឲ្យហើយឲ្យគេមានភាគរយនៅក្នុងហ្នឹងណាហើយមួយទៀតនោះបងប្អូនឃើញទេនៅក្នុងប្រទេសកម្ពុជាដូចជាអង្គការលីយ៉ុងផាត់អង្គការលីយ៉ុងផាត់គឺជាអ្នកណាបើតាមសមត្ថភាពអង្គការលីយ៉ុងផាត់ណាมันមានលទ្ធភាពដើរយកដីឬក៏ទិញដីខ្នាតធំធំថ្លៃថ្លៃនៅលើប្រទេសកម្ពុជាច្រើនដល់ទេហេតុអីទេប៉ុន្តែលីយ៉ុងផាត់នេះគឺជាអ្នកកាន់លុយឲ្យហ៊ុនសែនជាអ្នកកាន់លុយឲ្យអាក្បត់ជាតិហ៊ុនសែនបើសិនជាលីយ៉ុងផាត់អត់កាន់លុយឲ្យហ៊ុនសែនហេតុអីបានដីលីយ៉ុងផាត់នៅបាក់ខែងគេធ្វើវាមានឈ្នះឈ្នះហ៊ុនសែនហេតុអីបានគេធ្វើអ្វីដែលហ៊ុនសែនចង់បានទាំងអស់បើសិនជារបស់នោះគឺជារបស់លីយ៉ុងផាត់ឥឡូវយើងឆ្ងល់តែប៉ុណ្្នឹងចេញអត់ឥឡូវគិតមើលតែប៉ុណ្្នឹងណាដីនោះមានឈ្មោះថាដីលីយ៉ុងផាត់ក្រុមហ៊ុនលីយ៉ុងផាត់ចុះហេតុអីបានជាបង្កើតវិមានឈ្នះឈ្នះ
cho lý dùng phát nó là ngốn vậy nó dùng lý tình đây rộp liên á đây nó sẽ đây thay cọp bọc bọc cho hai cái bán chìa bọc bọc lao hôn xa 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 mà lấy mình cất mơ tế khăn đây nó có miền đây ở bọc nhóm á rồi mùi hát chất sập áp á để bảo sân chỉ cất đoát ngay đi nha mình khoảng bì liên năng lơ tế mà đoát bên đi nha phẩm mùi hát chất sập áp nó dăng tịnh nó có bì liên năng lơ đây bì liên nó là năng lơ đây mẹ bì liên đi đấy nè chung chung đi bảo chất bác chung tổng rộm đầy rộm mơn hải ta ta đây chẳng có một măn rơi quan liên được là bảo sân chỉ đây là bác ly dông phát hai tay ban chỉ bồm ai hôn xa phơ ấy cũng sập bạch giang được nóng nắng đôi mình miền ca tính thế mình chứ ngon lấy anh ấy khoảng là chẳng mắt mũi được nóng đầm bom bạc hay đại dương khơi ra vì miền chỉ nhạc nè anh nắng chịu ai một ôn mơ của này thôi lôi đại phụ vi ao kia cho ao mình cho nó tập hết nè mình nên tệ ao không ai cho ao đi ao chẳng run ao chẳng thay ao chẳng chân cho mua ao tiếp họ chân xua thả kẻ đăng cái mình ấy quả ngay nó kẻ đăng nghe sầm rắp chưa bao giờ không ai được trông bị môn sầm mạnh nhá nhom bật đăng men bàn tay sầm rắp bên đi nè nhom sầm mạnh tay bàn tay nhom mà lấy nhom đăng trong mặt nè cho riêng ấy ăn trả chiết để kê phơi càng như cướp cướp ngay bà con làm bơm bốc à lôi lơ bị phục lôi sầm rắp rồi bơm đằng ngoài đại ca kê ăn bàn đằng này à lấy kiếm xua mới cho lôi khuôn ở chân hai muốn đừng dọc lôi chay muốn đừng dọc lôi màu cá đầm bay tục ẩm nay rồi bắt luôn là pê nè cướp pê nè tất cả chay lôi chắc chín á ca na tất cả đặt cầm lăng con cầm lăng và đặt bà bốt con toát đôi con phải lấy thì hiên dọc từ cá nó tam phong tai nằm bay cùng riêng cùng hai ao cho chương ao mưa mau thạc luôn ấy nằm phơi ca đầm bay và trang nâng crom rồi bao nè sủng tu chiết nè bắt chia thập tay đứa con bắt chia bọt mái từng chân xua thả phụ nâng tư khi tư nâng ăn xì bay vậy khi ni ăn thở ca bật tắc vậy nhá ni ăn thở ca chấm nay lôi chân này hai bà ca na phơi ao phụ quạt từng ngon luôn xì si mình cướp con ao khi ni từ cho chân xì si mình cướp con à rom khi ni có bông tại trong đồ phó bà sơn ăn ao xì si cướp con biết từng chân riêng ấy đẹp phụ nâng tròn bàn luôn hai bà mình đôi chân này kê ăn phơi chân này chân cái tư thơ mách bằng bông ai con cầm láng thằng ngon nắng á miền tập trận môi cái hai ta ôp thom ca ôp thom thay hai bậc cana ca ôp thom thay thì xua mới vô cái đặt tôi ôp thom mà vô lôi tôi ôp thom hai cana vô lôi tôi ôp thom cứ phá lôi ấy mày nè hai cho cả lời nó gặp bông ta phải ba đường lôi khó nắng cho mua nước non là bài ca bỏ mô bôn bàn bôn đá này chăn bị con đập làm bay chăn bị con đập làm buồn tây miền đi nè miền tây tu rồi lấy đi tay lôi ăn miền tây tụm đi về chứ mà hai đấy bán cho là tụm lấy pro tụm loạt chi à chân tay đó bao đại ca lôi bảo mô ban máu cứ miên công trâu đi riêng luôn à công trâu tôi bằng tam mà tôi à công trâu không bằng tam không chạy kia cái nào chạy kia phụ nâng viên nâng khăm kia đôi chai nhỉ nói cái nào khăm kia bị bệnh bạc cái nào bị bệnh bạc cầm lắng kiểm mưa máu thảo bộ bị cầm bông bay kia thịt tí ngay cục này đó hay chân bị trâu đổ lúc nào xoay vào bọn đôi chân này bị trâu thương mạnh nè tụm loạt môi cái trâu cũng rắn của nâng oi trâu tròn đầm bay dọc lôi nâng oi của nâng chết nước ba của nâng và to thiết con tai về mà lên miền bắc thật đẹp đôi môn môn hai rùa đầm nạc ca trong cõi này được dựng nâng hay bộ kê cho rùm chủ môi vía đời xa tai phơi phải cháo hồi tai tiết tiện đi cho rùm chủ môi vía từ bắt băng phơi phải cháo hai vị thi sang là bao vía lọ chủ môi kê phơi múc xì cơ ba kê phơi cõi hai đây băng kem thai xì cơ ba kê phơi cõi thế nở múc bộ kê cứ ao kê rồi thả khuôn ai nữa đo tập chất lơ cầm lăng chất ao phụ miên áo cà này nhôm rồi chỉ cầm phụ xì và phi động ăn nặng chỉ cho ăn nát đọc bên này bị cao khăn ngon ao kê lui xì hả thả ao từ xưa bạn đi xưa bạn lúc mưa ta na đôi hiểu mình tục chất mưa tơ vi rồi vừa vì ấy đang cho bác nó ăn miên na tục chất tiếp luôn ăn miên đã xong cho mui luôn nát mình chẳng mưa thấy anh ấy ăn à na và hai chị ăn sao khê nhé anh ấy và hai chị ai miên ca để tôi mình sao khê nhận nhớ vậy mình chẳng thơ vi xì ao so cho bác mui ao kiểu mưa chứ cũng ru nát là ăn crom plate. Ai xua mơ được trong pram chẳng rồi bóp môi đi nha vì cao nó lơ à môi na đại ọt bọc à lùi mơ trong xua đi mơ mơ chanh mục mắt này na chẳng bỏ ra thả ăn miên nẹ bọc à lùi à lấy chanh khá ba trong mơ pram tắc mà bảo miên vì đang cho bác na tha rọt tha phỉ ba khoai khai rồi bảo viết tăng phỉ lơ đó crom đi sức tay bộ áp bọc rồi lùi đó lại
អញ្ចឹងហេតុអីបានជាគេប្រើវិធីសាស្ត្រប្រើអភិក្រមចាត់ការអ្នកនេះចាត់ការអ្នកនោះបើសិនជាប្រើអភិក្រមនឹងពិតប្រកបណាត្រូវចាត់ការឯងទាំងអស់នឹងអត់មានសល់អាណាមួយទេប៉ុន្តែហេតុអីបានចោះចោះយកចោះចោះនឹងត្រូវតាមតាមមើលថាហេតុអីបានត្រូវចោះចោះមកវិលែងទុកចិត្តណាអ្នកមីងរ៉ានអូនគិតលក់មួយសាហើយស្អែកថ្ងៃសម្រាប់អូខេអ្នកមីងអូនគិតរ៉ានអ្នកសន្តិណាលីនេះអរវាសំណាងតារដ្ឋាភិបាលអាចខ្ចីលុយធនាគារពិភពលោកបានហើយឬអ្នកណាជារដ្ឋាភិបាលណាអ្នកណាជារដ្ឋាភិបាលរាល់ថ្ងៃហ្នឹងតែមានសុខទីតាអូខេសំនៀងអៀនសុខេងអកុនច្រើនអៀនសុខេងគេទូហួរអានេះមានទេសាយនេះនេះអូខេមានទេសាយពីសាំសុខទីអូសុខទីស៊ីស្តាលក្ខណៈចិត្តទីបងអូខេមានមានសុខានប៉ុនដែលស័យសាំឌីអ៊ុំអរគុណអ្នកទាំងគ្នាតាំងកូនចុងថ្ងៃទី1អ្នកបម្រើគុណធម៌ស្មអូនអូខេអរសុស្ដីដល់អរគុណសុខាណាកើតជុកពីសាំតស៊ូបងប្អូនខ្មែរយើងចាស់អរគុណបងព្រះអាទិត្យសូមជោគជ័យអរគុណព្រះភ័ក្ត្រមង្គលបងខ្មែរអង្គរអរគុណខ្មែរអង្គរអរគុណមកចែកទី350តោនត្រូវ1,24,6,7វាត្រូវ1,500,000លានដុល្លារតាមរបាយការណ៍អរគុណច្រើនលោកបងវធីរ៉ូសរងខាយសុស្ដីបងអូនស្រីមាត់អត់កម្របសូមជួយបងអូនចេញដំណើរពេលបេសកកម្មនៅថ្ងៃស្អែកឲ្យបានជោគជ័យទៅដល់គោលដៅសាធុបងអរគុណអូយមិនមែនបេសកកម្មអីទេបងណាកុំប្រើពាក្យបេសកកម្មអានោះសម្រាប់គេអ្នកថ្នាក់ដឹកនាំកម្ពុជាកម្ពុជាទេខ្ញុំត្រឹមតែជាមនុស្សសាមញ្ញទេណាការចូលរួមតែពេញចិត្តការចូលរួមតែស្ម័គ្រចិត្តជាកតបកិច្ចដែលមិនអាចខានបានប៉ុន្តែបើប្រើពាក្យបេសកកម្មបាច់ប្រើទេអានោះខ្ញុំមិនស័ក្តិសមនឹងកម្លាំងខ្ញុំទេណាបេសកកម្មនោះត្រូវតែយើងធ្វើអ្វីហើយយើងមានការចំណាយជួយជាភវិការជួយអីដល់អ្នកដែលគាត់ធ្វើការងារផ្សេងផ្សេងថែមទៀតខ្ញុំមានណាស់មានបងប្អូនថែមមកជួយខ្ញុំហ្នឹងអញ្ចឹងបាច់ប្រើតែបេសកកម្មការស្ម័គ្រចិត្តពលីនិងការតស៊ូដែលជាកតបកិច្ចមិនអាចអត់បានអាហ្នឹងអរគុណច្រើនមកអរគុណខ្វាញ់ក៏អរគុណហើយឡូអឺនឹងទៅអរគុណមកអរគុណអ្នកទាំងអស់គ្នាអរគុណច្រើនច្រើនសិលាចឹងមែនអ្នកគ្រូអរគុណច្រើនអរគុណបងមកធូអូខេមកកម្ពូអរគុណអ្នកទាំងអស់គ្នាដែរអរគុណ100%អរគុណខ្មែរក៏អរគុណមកអរគុណបាត់ស្នាសំពេញអរគុណសៃយ័នអរគុណខ្មែរវាជាខ្សែរបស់ហ៊ុនសែនទេបាទខ្លួនខ្មែរក៏អរគុណហួតទេមនីអឺលិនដារីងអរគុណបាទសុស្ដីបងស្រីចាស់សុស្ដីបងអរខ្មែរមេការាអូខេសៃយ័នសុស្ដីបាទអូខេបងខ្លួនខ្មែរក៏សែមកជាមួយខ្ញុំអានឲ្យហើយខ្លាចវារត់ត្បាត់ទៅខ្ញុំអត់បានអានបងប្អូនអន់ចិត្តណាខ្ញុំអត់ចង់ឲ្យអ្នករំលងអ្នកណាមួយទេត្រៃត្រៃអូខេទីសេងទីហ៊ាននឹងប៉ូលីសជប់ស្ដាប់ហ៊ុនសែនហើយអីយ៉ាត្រឹមត្រូវសុស្ដីបងស្រីសុស្ដីម៉មអូខេសំអូខេអឺសេអាវ៉ាន់សេអាវ៉ាន់អត់កំណត់កន្លែងក៏អញ្ចឹងអ៊ីនបងស្រីនៅពេលបងស្រីបោះជំហានចន់ដីកម្ពុជាបងស្រីត្រូវប្រមើស្មារតីជាធំដើម្បីពុះវាគ្រប់ឧបសគ្គដោយអឺសុវត្ថិភាពទោះបីអ្នកក្លាហានយ៉ាងណាក៏ដោយក៏មិនអាចស្មារតីក៏មិនអាចស្មារតីបានដែរបងខ្ញុំជម្រាបបងទៅចុះបើសិនជាខ្ញុំបណ្ដាលជួបឧបសគ្គនៅក្នុងជីវិតរបស់ខ្ញុំខ្ញុំអាចតក់ស្លាប់ខ្ញុំអាចភ័យមែនណាប៉ុន្តែលើខ្ញុំប្រាំអញ្ចឹងបងមកជីវិតខ្ញុំនេះណាបើខ្ញុំជាមនុស្សដែលគ្មានការតស៊ូមិនមានឧបសគ្គដែលមិនបានតស៊ូពីមុនមកខ្ញុំមិនអាចឡើងបណ្ដាលសេរីបានទេហេតុអីមកខ្ញុំថាអញ្ចឹងបងប្អូនត្រូវឲ្យតម្លៃទៅអ្នកបណ្ដាលសេរីខ្ញុំទៅសើពួកគាត់កីឡាករបណ្ដាលសេរីទាំងអស់គ្នាខ្ញុំគោរពនៅមោទនភាពរបស់គាត់ណាអ្នកបណ្ដាលសេរីអ្នកបណ្ដាលសកលហេតុអីមកខ្ញុំគោរពគាត់ទេអ្នកកីឡាករជារួមអ្នកកីឡាករដែលមានពិតប្រកបដែលមានសុខចំចិត្តពិតប្រកបដែលស្មោះត្រង់ពិតប្រកបបើសិនជាពួកគាត់អត់មានភាពក្លាហានអត់មានការតស៊ូអត់មានការអត់ធ្មត់គាត់មិនអាចឈរសំបីជាន់ទៅលើតា2នៅលើរិញនឹងអត់បានទេពេលដែលឡើងជាន់តា2លើរិញនឹងតា2នឹងអត់មានអីអស្ចារ្យទេប៉ុន្តែអ្វីដែលអស្ចារ្យគឺស្មារតីហេតុអីមកខ្ញុំថាស្មារតីទេព្រោះនៅពេលដែលគាត់ឡើងជាន់តា2តា2បើឡើងប្រដាល់សោមគ្នានៅក្លឹប
អានឹងវាអត់ជាបញ្ហាទេតែបើតាពីនៅកន្លែងប្រដាល់ដែលមានមហាជនចូលរួមទស្សនាណាដែលមានមហាជនឆ្នៃកោកកោកពេញវងដែលមានទាំងអាញាកណ្ដាលមានទាំងចៅក្រមណាមានទាំងអ្នកទស្សនាមានទាំងភ្ញៀវជាតិអន្តរជាតិស្រីបន្ទោបំពងបែបនេះគឺមិនអាចឈរជើងនៅលើតាពីនៃកន្លែងបដាល់និងកន្លែងប្រកួតកីឡានឹងបានទេហេតុអីនេះតែដោយសារស្មារតីគាត់មកដែលគាត់អាចឈរបានខ្ញុំហ៊ានទៅសារគាត់ណាខ្ញុំទៅហ៊ានទៅសារបងប្អូនកីឡាទាំងអស់គ្នាហើយបើសិនជាអ្នកដែលឡើងទៅវាយនៅលើអន្តរជាតិទៀតព្រោះខ្ញុំរត់តែទៅសារគាត់ដូចជាសៀមមីក៏ដែរខ្ញុំទៅសារគាត់បើគាត់អត់មានស្មារតីទេទោះបីក្បាច់គុណគាត់ខ្លាំងប៉ុណ្ណាក៏ដោយក៏វាយអត់ចាញ់ណាបើសិនជាមនុស្សរាល់រូបខ្លាំងប៉ុណ្ណាក៏ដោយក្បាច់គុណចាញ់មកលក្ខណៈមួយហៅថាខ្សែក្រវ៉ាត់ខ្មៅប្រមាណលានដានក៏ដោយតែបើចិត្តអត់រឹងមាំទេណាខ្ញុំជម្រាបគឺស្មើខ្លួនស្រាលដោយសម្លៃចឹងអត់មានទំនួនអីត្រូវលើកឡើងរួចខ្លួនដូចខ្លួននឹងគឺលើកអត់មានកម្លាំងសោះតែម្ដងហើយអានេះអ្វីដែលជាការពិតដែលយើងដឹងប៉ុន្តែដូចយើងដឹងហើយឥឡូវនេះអត់មានប្របាយឆ្នាំដែលអាចការពារជំងឺដែលធ្វើឲ្យយើងបាត់ភ័យបាត់ខ្លាចបានគឺអីស្មារតីដ៏រឹងមាំដ៏ពិតប្រាកដដោយមានការជឿជាក់លើខ្លួនឯងអត់មានអ្នកណាជួយយើងទេអានឹងគឺយើងខ្លួនឯងជឿជាក់លើខ្លួនឯងនឹងអានឹងហើយគឺជាឆ្នាំគឺជាឱសថដែលមានតម្លៃបំផុតហើយសម្រាប់ខ្ញុំទៅខ្ញុំ5ចឹងអ្នកណាក៏ដោយបើថាទៅថ្ងៃទី9ខ្លាចគេបាញ់ខ្លាចគេបោះខ្លាចគេវាយអូខេដើរពីក្រោយខ្ញុំប្រាប់ហើយថាខ្ញុំហ៊ានដើរពីមុខគេវាយក៏វាយចុះគេសម្លាប់ក៏សម្លាប់ចុះព្រោះខ្ញុំបានប្រាប់ខ្លួនឯងថាខ្ញុំអត់បានខ្លាចទេនៅអ្វីដែលខ្ញុំធ្វើដោយភាពត្រឹមត្រូវខ្ញុំខ្លាចបំផុតអ្វីដែលខ្ញុំធ្វើអំពើមិនត្រឹមត្រូវទេអាហ្នឹងមកខ្ញុំខ្លាចអានេះអ្វីដែលខ្ញុំមានខ្លួនឯងចឹងហើយខ្ញុំប្រាប់ខ្លួនឯងថាខ្ញុំដែលមានអារម្មណ៍អីត្រូវទៅខ្លាចអីសោះគេដឹងតោះគេមែនណាអញ្ចឹងមកខ្ញុំអរគុណអ្នកទាំងអស់គ្នាដែរហើយមិនមែនធ្វើតែខ្ញុំមិនមែនតែខ្ញុំម្នាក់ឯងធ្វើការទេអ្នកទាំងអស់គ្នានោះក៏ដូចខ្ញុំដែរមិនមែនខ្ញុំអីអស្ចារ្យតែខ្ញុំហ្នឹងណាកុំយល់ច្រឡំតែអីមកពីខ្ញុំហ្នឹងអស្ចារ្យមកពីខ្ញុំហ្នឹងធ្លាប់ឡើងបណ្ដាលមកពីខ្ញុំហ្នឹងធ្លាប់ប្រកួតបៃតងណាអត់ទេកុំគិតអញ្ចឹងអីសោះអាហ្នឹងដោយសារអីដោយសារតែយើងចេះប្រើវានៅភាពរងមាំរបស់យើងយើងត្រូវហ៊ានបើកលំហអារម្មណ៍មួយគឺត្រូវឲ្យភាពរឹងមាំរបស់យើងឲ្យវាចេញមកក្រៅកាលណាយើងចេះតែគប់ភាពរឹងមាំរបស់យើងបិទបាំងរបស់យើងនៅក្នុងចិត្តចេះតែគិតថាអីគេខ្លាំងជាងយើងគេអស្ចារ្យជាងយើងគេបង្កាយជាងយើងហើយចុះខ្ញុំសួរមើលចុះអាចចុះអាពេលស្វឹងតិចតួចហ្នឹងចុះអាភាពរឹងមាំហ្នឹងក៏វាលោតចេញមកលឿនម្ល៉េះលោតតាមផ្លោតមិនខ្រែងចង់អីមិនជូនការបើកឡានហ្នឹងវើបើកបុកគេហើយចោះមកទាញកំភ្លើងគម្រាមគេខ្លាហានណាណាតែបើសិនជាអត់មានកំភ្លើងអត់មានគ្រឿងសម្បងចូលខ្លួនវិញមកឯណាដូចឆ្មាធ្លាក់ទឹកអាហ្នឹងដូចគ្នាតើឥឡូវសួរមើលថាដោយសារអីអញ្ចឹងត្រូវបើកវាយកមកប្រើឲ្យពេលដែលមានតម្លៃបំផុតកុំប្រើវានៅពេលដែលវាត្រូវឲ្យយើងថោកទាបដោយសារវាអាភាពខ្លាហានណាអ្នកទាំងអស់គ្នាខ្លះខ្លាហានពេលប្រើគ្រឿងញៀនណាចុះអាពេលប្រើគ្រឿងញៀនសម្លឹងមើលឃើញចានស្អើឃើញឡានឃើញអីដូចចមោចចឹងខ្លាហានណាប៉ុន្តែសួរថាចំណេញនេះទេមនុស្សទាំងអស់គ្នាទាំងស្រីទាំងកោះទាំងចាស់ទាំងក្មេងសុទ្ធតែមានភាពខ្លាហានភាពរឹងមាំនៅក្នុងខ្លួនតែបើអ្នកទាំងអស់គ្នាអត់ចេះយកវាមកប្រើទេមួយជីវិតនេះអ្នកទាំងអស់គ្នាអត់ស្គាល់ភាពខ្លាហានរបស់ខ្លួនឯងទេមិនងាយស្គាល់ជាដាច់ខាតទេតែបើអ្នកទាំងអស់ហ៊ានណាហ៊ានសម្រាប់ចិត្តខ្លួនឯងថាខ្ញុំត្រូវតែហ៊ានយកវាមកប្រើអ្នកនឹងស្គាល់វាពេលដែលអ្នកស្គាល់វាហើយអ្នកនឹងមានអារម្មណ៍ថាអឺអត់មានអីអស្ចារ្យផងអត់មានអីគួរឲ្យពិបាកផងហ្នឹងណាពេលនោះហើយថ្ងៃក្រោយទៀតអ្នករត់តែពិសេសនៅក្នុងការសម្រេចអ្វីអ្វីដោយមិនមានការប្រអាសំបីតែបន្តិចអានេះខ្ញុំជម្រាបឲ្យច្បាស់ណាអូខេអាសិនណាយកទីហ៊ានទៅដាក់ព្រំដែនថៃកាន់កំលើមួយម៉ែត្រម្នាក់ខ្មែរអ្នកចូលថៅថៃថាដូចឈួតដូចកែឈាមផ្លូវដូចកែញាំផ្លូវយើងកុំតែជេរឲ្យបងប្អូនដែលជាបលិទ្ធហ៊ានគាត់អត់បានមានចិត្តចង់ធ្វើចឹងទេណាព្រោះបត់បញ្ជាបើសិនគេឲ្យគាត់យកកំភ្លើងទៅភ្ជុងបាញ់បងប្អូនខ្មែរភ្លាមភ្លាមបើគាត់ធ្វើតាមអានោះចាំយើងជេរគាត់ទៅប៉ុន្តែបើគាត់អត់បានធ្វើអីទេគាត់គ្រាន់តែឈោតដូចម៉ាឡាកាំងទេបងប្អូនកុំជេរគាត់បងប្អូនមានតែអាណិតគាត់គួរតែអាណិតគាត់ទៅណាកាលណាយើងជេរធ្វើឲ្យមនុស្សមិនខឹងតែជាខឹងធ្វើឲ្យមនុស្សមិនបានគិតអាក្រក់បែរជាមានអារម្មណ៍ថាអញខំធ្វើល្អប៉ុណ្ណឹងដល់តម្លៃអញឯងបានធ្វើអីផងគ្រាន់តែធ្វើតាមបញ្ជាគេសោះហេតុអីគោមកដាក់បន្ទុកអីចឹងណាអូខេគាត់មកអូសុំទោសបងៗទាំងអស់គ្នាមិញណា
con thấy xanh à ông nha li giống phát mê ta giống đây kì ok tên mà khó mà ok mà tôi bôi luôn mình lấy tôi bôi lấy đi chào vui tôi gọi hỏi lúc này lúc ông à sẽ khả xa à thế khỏi thà xa giòn con thơ mai lúc hòa à thế xong xa bái bọn thầy bọn sẽ khả xa ốc con mong xong bọn thấy xanh thế xa giá khó khó xong tôi nào bọn bọn mình lô tự hỏi bản án cơ bọn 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 ok phía trời khá lai phía trời cái thầy có vì tiếng ốc như là bạn ok thế xong bởi chân bằng số chắc xuống đây là mình thì lo thì đấy chỉ xin đồng bóp để chan hôn sen phúc rồi lui chắc tí thì vô ra mặt trây đó hốt đó mày phùm mọng rồi bóp đi phơ ai xong bây ta à chồng nuôi mi chồng nuôi ca đứa con cái hai ta mi nè à nà mai mi nè à nà mai nhóm hiên hai mi nè à nà mai đại sao ai thế mình men bông bông trong hai bông bông từ ngọc này từ từ thế rồi nơi khnông sẵn cắt rồi bóc nhóm sẵn cắt bạc hay miên mi nè à nà mai mui ắt miên tuôn để tin thì không crop khăn đó rồi bọc kê thế còn tâm tay chỉ cay để tơ tơ sẩm áp và tốt ai kê nè từ chui ép ok kê để chui thưa ca nghe kê là cái hai ta chủng nuôi ca cay khăn crop khăn đấy con tay xua nè phô mà này na của kê sọp đây chờ đặc biệt đôi chủng tiêu chẳng à tam quật nhẹ liêng trong tha đấy bỏ sẩm áp thầm ta sẵn cắt sao ha chả đặc biệt mãi ó thử đôi chúng đặc tiêu cho này na nè không phun nữa này na cái lon mọt này nhom hiên để dây chẳng rồi vì muốn nhom tụng một ao tràn na nó các vì muốn nhom tụng một ao tràn tay tập chẳng tăng pi để ngay đây bậc các tay tăng về đây dương ban làm này chỉ chơi sẵn cắt đại dương ban bắt nạt hoa chuột chỉ chơi sẵn cắt mỏ kê thử khuôn kê thật kê khẳng á na tao mau không ná dương tay tăng hói dương thở mình ca thọ ruộng kia thọ ấy ra một cái thọ kia vi hói ra vi trong rừng bên là nhóm cuộc nhóm cái phong đặc thọ cho môi nông cao sừng cao là bao dương ok từ kẻ nhà sài gòn đắp bên trắng kiếm phá bong bong ai ấp nề chị ấy bong ai cái phong thử ấy bong ai kia này nà nhóm thở ca xa với tóc bong ai mình crop nề với bong ai nông cao sừng cao mền châm tham bằng ai thưa ấy thử squat tuần để tiêu hôm nay thọ nè chơi sừng cắn nó mà men cái nắp bạc mà chơi chôn nó chỉ chơi sừng cắn này hai đấy có không biết sao là thua anh chứ tuần để tiêu chị ấy đang bị nóng mò kì đang là nhom là nhau đầm lại ấy lúc nhom là nhau đầm lại pin muốn nhom ao ở các hai luôn ta nhưng mà man mưng nghi mà nuốt đi con tay mà nuốt thôn thao tiếp anh ấy ban đây tham ngày cào mưa trầm tay chỉ nè chụp nuôi ca cào cọp khăn xong rập vía thôi rồi vía nâng mày ở kề chăng nè mơ tới nhà phu mình đòi vía tí cái xua thật sạch xong thế và lẽ vi khác tờ đi qua à mà nó thật khôn thao chăng ông chân nè liêng bậc côn nâng tam ở thai nâng tam tè sấm nặng nâng tam ấy xem xem không bong bong này quạt nè liêng bậc côn nó chăng na của quạt miên soi trở được thiệp đây tại sao ấy quạt sóc chết tới liêng bậc côn liêng ấy hơi dục lôi chỉnh trong cứu xa tay mình thơ thao tiếp đôi bị cuộn nâng man trầm tại uất khôn não mình đi chụp nuôi ca mê phu mê khung nơi khôn sẵn cắt bạc hay nhá ngọ phải chả là bọc bằng đằng sau ha bông phố mua chùm luôn đằng này bố phía trang nó hàng ca sẵn máy phụ kê căn bằng nay này mê phôm chạy sẵn cắt ấy nắng lắm nơi tam chuôn là bót thế ô cái thơ đặc đôi dù rằm trây chứ ngả mê khôm mà mê phôm ghế nó có ớt hay là môi cay nó bánh thế nó ta ở sẵn đôi bẹp cay chẳng mê nó bông phố nơi tam khai thì muốn á xong bây ta bà thiên phong tôi ta chứ thơ đồ chưa bà thiên phong ca đây sẵn máy chung nó tôi chứ nhầm pháp á dọc đây ở bốc nhóm làng tràn tại là ngọt bát đây à nó ngọt lăng lăng dọc đây ở bốc nhóm dọc đây bị chưa bó rốt à nà đây nà đẹp kia riêng phây xa vì dô thằng ông hai vì cũng riêng kê chắp kê đã cục với thư bạp kê vì ăn làm nai vì ăn bán đi chẳng hai kê cái thảo không ai to tại thịt bán nữa à lâu miên tê ọt lật tay à ôn xong bơi chân bằng xuống ọt mơ ok xong tôi nè tặng ọt lửa đá Thôi ní, đất nông và tất cả chia đôi tập cầu Còn sáng, mình cũng rung rộp lôi chai tiệt hòi Và chung nghiệp chơi lôi một quán buôn đôi liền Lôi ní, màn ai, màn mến ní tế bóng Rùa, màn ấy thả, rồi bóng ní cầm phông ta Trời xay thuần Nhưng chân cana trời xay thuần Trời ca lôi vô mà tục Rùa, rồi bóng, phát ca, cứ bao lôi chạc chi Tu rồi lên ní ca, chai lôi cứ chạc chi bằng phát ai bà sân chia là bóp đi đặt nằm trong tư thả bị ca chết á thử so đi nó
นี่ตามการเจอเลี้ยงเอาให้ถึงใจกี่ติดตั้มๆโอเคโอเคมนุษย์จัดเจ้าเจ๊ยตรองตรองเปย์ให้เนี่ยบองโอเคสายยนลาจินอ๋อบองใช่เนี่ยยืนสนาโอเคบองสมโมทำไมยืนสับไงกี่จำแต่มือเนี่ยน่าเจงมกมกช่วยเกสำรกโจลหายเกจันขบาลของแสนจาวหายเกจูจับน่าสับไงเอ้ยบองเสงมือไงบามันบานจูบโอนอบส่งนะจังลือสมหมายโอนเอาคนร้ายบองไม่ให้เดาโอนตามมวยหรือบองโอนนะใส่มิงหนังมิงหนังมิงให้เราบองบองใส่หรือปูไว้น้องแบบมวยมวยได้หล่อจ้าจ้ามวยจ้าจ้ามวยคุณแม่ก็เมียนนายเอาคนชนะคนไต่มวยจ้าจ้าชนะมวยจ้าจ้าบามจูบมันไงกันอ๋อจะเท่มวยจ้าจ้าน้ำมินคลาเหมือนเหลือกันนาแล้วมินก็จอให้ไปไต่บ่อบานสุดาขมวยโดยอัดเอาโดยอัดบานนี่นะมวยเอาคนเนี่ยต้องรักมีโฟนเอาคนมองบอลกีฬาเนี่ยได้ไม่ฉันทำไมที่จะล้อมตักย้อมใจดัดสไนน์นะอัดมินสไนน์ในสตูไว้พี่คุณตัวฟังหมดอัดกลมรวมนะโอเคโอเคมันนิ่มคนเปิ้ลคนนึกที่อาจจะจัดเรียบเป็นไฮโอเคแบบมาไฮนับไอ้ใจนำนายไฮเปิ้ลจะบอกใส่คนใจนำนายไฮบอกสมบูรณ์เอาคนคนนี้เอาคนสักฮาสุดได้บอกสุดได้สุดได้บอกเด็กนี่เอาคนเซนรัตนาสุดได้คนใส่แรงไรสุดได้บอกบอกรัตนาเอาวัตนาสิให้สุดได้ได้บอกเอาคนบอกบอกนะคนเปิ้ลไม่ซาเมื่อกี้ไม่ใช่เนี่ยเย้โอเคบอกสมบูรณ์ก็ใช่ระดับน้ากับปงตัวสินนะพี่จารัตอมาเรโอเคบอกเอาคนฟิลิปปินส์นายนะไงนี่ในไลน์ในฟิลิปปินส์แต่ไงสายใครที่มันบ้านไลน์ที่พวกไงสายเตอร์ไลน์จนฮอตเตอร์ประเทศไทยไทยประเทศจะจำตะจุกนี่ในไทยกับดังไลน์จำไลน์ในไทยนี่กับดังไทยกับประเทศที่บ้านไลน์กับดังไลน์จำมือสั้นสายใช่ตัวสายเป็นกลางอีกครั้งรู้ตัวมัดเพียนั่งโอนในกอดกล้องนั่งถือมนกระถือไอ้เหมือนเพื่อนก่อนช่วยขยายบ้านตกในฟิลิปปินส์คลาได้บอกก่อนได้จังเต้าให้เพียงแต่ถือกลางได้สนายอัดบ้านไปชุบอัดบ้านไปชุบเหมือนเพื่อนได้จีกรมเนี่ยได้ช่วยสำหรับหนูที่ยังมาในฟิลิปปินส์นี่คือข้างองค์การนะได้เพียงประดามบอกรัฐนาเดชไม่ได้ให้ไอ้ก่อนช่วยจุดเด็บจำจำชาแต่กล่าวอีกทีจังนะเอาคนบอกบอกคนไหนก็เอาคนมองชนะนะน้องสมโตมองใส่ในสกไม้หรือสกไทยคือมองในฟิลิปปินส์โอนใส่ใส่นั่งแต่ดอยสกไทยหายเอาคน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 สุภาพเอาคนใส่ย้อนเอาคนนะเอาคนแต่งงานเมียบางทีใส่ระบบคนแซนชีระบบเขาติดบัมพอดน้องหลุกนี่ในมีสมาร์ทไลน์ชุดได้หนึ่งมินได้นักแก้โอนเอาคนแต่งงานเมียเอาคนเมดงนักได้สไลน์ของคนที่สไลน์ออกนี้โอเคการสบายใจไงนี่ไม่คมไอ้ไม่ปกมือปรับมาจะห่างกับไฟทางก่อนไลน์นี่เจียดมอนอุ่นเตรียมจุบๆกันนี่บ๊อบบอลไลน์พ้องนะบักยำในจุดเอ็กซ์ยำไลน์วิดีโอครับบ๊อบบอลลูกไม่คมด้วยก็ลูกไม่ปกปรับท่าเนี่ยในที่นี่คือเจียกับไลน์ห่างกับไฟมุ้ยแต่เป็นบ๊อบบอลยืนกวาดเติมมาติงกับไฟยำให้ลูกไม่คมน้องลูกไม่ปกปรับท่าห่างกับไฟนี่คือกับไลน์อุ่นเตรียมจังบ๊อบบอลไงคอยกุมตือห้างกาแฟตือย้ำกาแฟไอ้พรูมเลยคุ้มท่าเนี่ยในลวกกาแฟจะจิ๋วเตี้ยไหมนะจังบองบองในจีเนะบองโป้จีเนะลวกกาแฟไปจ้าหมาคนไหนเลยบาสันจีบองลวกกาแฟอัดมีเนี่ยติ้งตาบองลวกไอเนี่ยน่าเชื่อแล้วซัวมือตาบองมาถึงโนมาปีหน้าเอาใครชวนเตี้ยเอาใครชวนห้างลวกกาแฟนั่งตาปู่อ่านได้เนี่ยท่าบองบองโอนไหนเชื่อลุ่นเนี่ยลุ่นนั่งตาผัววิบังเจงลอยบองโอนมาร้อยมาเรียลเต้เมียนแต่ตาก็รูบองโอนท้ายเมนี่มาตามดังไปนะตั้งวิดได้ยมพร้อมเนื้อชิ้นเนี่ยโรซีมาเลยนะป่าสันจีบากโรซีดึงทมเต้จ้ะมือสัวแต่ผักแต่ซีแต่จระนั่งมาได้ยกลอยเต้รู้ไอ้ยงยลปนตายแต่เป็นจังแต่ปรับเกธากลายกิโลโดนั่งจีกลายหุ่นเตี้ยมสัวแต่เบียนั่งจีเนี่ยยกลอยแต่เจงไอ้เกมันเองจบปากกาลุ่นดมขมิเนี่ยเต้งตาบานไอ้จระแล้วสัวมั้ยคุณพ่อพี่ยังไงโอเคมองคริสติตมาโอ้ยเหลือนนะโอเคโอเคโอ้ยหยาบตายตอนเป็นห้องอาดำน้ำตั้มใจน้ำมองใจน้ำใบบานรั่วมวยบ้านดอกบ้องมวยแต่ทำไมยังเธอแต่เห็นดอกบ้องดอกบ้องมวยเสียงเกียรติโอเคมาที่เส้น
taking an all dictatorship dictatorship the dictatorship dictatorship okay covered us deal on citizen when it citizen are coming after them they will over run okay like come to come good my មនុស្សរត់ ហើយ ប្រហែល ជា ចេះ ហើយ បាន គេ ថា បង ប្អូន របស់ ហ្នឹង ជា ឧទាម ហើយ អ្នក លក់ កាហ្វេ ហើយ នៅ អ្នក ញ៉ាំ កាហ្វេ ហ្នឹង ជា ឧទាម នៃ សារ អី ព្រោះ អ្នក លក់ កាហ្វេ ហ្នឹង ជា ខ្មែរ ណា ហើយ អ្នក ញ៉ាំ កាហ្វេ ហ្នឹង ក៏ ជា ខ្មែរ ដូច្នេ គេ ហៅ ឧទាម ហើយ តែ បើសិន ជា បង ប្អូន ទៅ ផឹក កាហ្វេ កន្លែង កាហ្វេ យួន ប្រហែល ជា បង ប្អូន អត់ ជាប់ ឈ្មោះ ឧទាម ទេ មែន ទេ បង ប្អូន សាក នាំ គ្នា ទៅ ផឹក នៅ កាហ្វេ ហាង យួន មើល mầm cái thằng bông bông nó cứ chia một đôi lọ mẹ nó tiêm mày hôm nay nè lúa á ăn non khi nè chui từ trâu từ trai từ trông từ trang chui bắt xe từ cái khi nè từ bên từ máu đấy tay bà yun với nhau hú non khi nè từ bò qua từ nè hôm nay anh nè lúa từ smart trăng ăn miên kimi nè chim cà thế ăn ngay nhé ăn ăn để yun nghiệp phải tới sáng nè sẹp là tập hóa miên tăng bị mò bờ nè មានតាំងពីថ្ម7មានតាំងពីបរតមានតាំងស្អីខ្លះទៀតមានតាំងសារធាតុគីមីផ្សេងផ្សេងមានជាតិកាកូអ៊ីនដើម្បីឲ្យវាឈ្ងុយឆុងឲ្យថែមអាភៀនថែមទៀតដើម្បីឲ្យវាមានជាតិឈ្ងុយណាឈ្ងុយឯងចេះចង់ទៅរាល់ថ្ងៃផឹកម្បានផឹកកាហ្វេនឹងអត់ឆ្ងាញ់ទេណាអញ្ចឹងតែពួកនឹងមិនមែនឧទាមទេតែបើផឹកកាហ្វេខ្មែរឧទាមហើយយីពួកអាពួកអាអត់ដំណើនៅចិត្តអីនឹងស្គាល់គ្នាអីដាក់ហើយចំកណ្ដាលកណ្ដាលមុខបើខ្ញុំនៅហាងកាហ្វេក្នុងអីខ្ញុំថាអញ្ចឹងបើសិនជាការបើកកាហ្វេហាងកាហ្វេសិតតែជាហាងកាហ្វេឧទាមអញ្ចឹងបងត្រូវទៅបិទហាងកាហ្វេយួនទូទាំងប្រទេសឲ្យអស់ព្រោះអ្នកលក់កាហ្វេទាំងអស់សិតតែជាហាងឧទាមសិតតែជាកន្លែងឧទាមណាចាំមើលវាហ៊ានទៅបិទអត់ឥឡូវសួរវាមើលវាហ៊ានទៅបិទអត់ត្រូវដាក់វាដល់ឲ្យវាស្គាល់ណាចុះអត់កំណើតពួកមកយួនអាកយួនវាលក់ពេញប្រទេសកម្ពុជាហើយមិនកំដាញ់ផងទៅបាននិយាយពីការលក់តាមចាមខ្មល់លក់អាទៀសបាក់កូនខ្មែរយើងវិញរុញអាទៀសមកអាទៀសដេញហើយដូចឆ្កែដូចឆ្មាចាប់បោះដាក់លើឡានកពុបខ្ទិចខ្ទីទាត់ទៀតផងឲ្យគ្រប់សពបែបយ៉ាងប៉ុន្តែបើមកយួនអាយួនលក់វិញមានតែជួយការពារវាមិនដែលហ៊ានប៉ះវាទេចូលតាវានឹងជាស្អីដែរមើលគាត់មើលតែចរិតពួកវានឹងជាមនុស្សបែបណាហើយក៏អត់កំណើតម្ល៉េះអាអត់កំណើតអញ្ចឹងມັນធ្វើឆ្កែមកជីវិតអញ្ចឹងអានោះគេហៅថាអាចរិតឆ្កែអត់កំណើតតាមែនទេខ្ញុំកាលនៅស្រុកខ្មែរមិនមែនខ្ញុំអត់បានធ្វើអីណាខ្ញុំមិនមែនអត់ដឹងណាទៅផ្សារដើមកើណានៅតែតិចតិចវាយពួកអាបាដៃទី3តាហេតុអីហ៎វាមកវាបើកឡានគេគ្រាន់តែលក់មិនទាន់បានធ្វើអីវ៉ាន់សុភុងហងវាចាប់បោះគេបោះពេញឡានហើយគ្រាន់តែគេដើរកាត់មុខអាគ្នាអ្នកដើរធម្មតាកាត់មុខហ៎វាជ្រែកជេរគេមនុស្សស្រីនឹងអាយះអាយាយបោកបាក់មានណានាំគ្នាឈោជ្រោងពេញផ្លូវដល់ហើយវាដឹងខ្លួនណាវារត់ចូលក្នុងផ្សារណាអាមួយហ្នឹងខ្ញុំទៅស្ទាក់មុខដែរខ្ញុំដើរឃើញមុខដែរខ្ញុំដើរទៅសាលាឃើញមុខដែរពេលយូរឃើញមុខយើងវាដើរគេផ្លូវផ្សេងខ្ញុំគិតថានៅតែតិចតិចទេហ៎ណាវាយហើយពេញនឹងហ្មងណាទ្រាំមិនចង់បានណាអត់កំណើតហើយបងប្អូននៅផ្សារក៏ជឿចាប់ដែរចុះអានេះប្រុសសោះជេរស្រីច្បាស់ណាតាទៅជារួមគ្នាអ្នកគេចាអូយសុំម្ដងទៀតណាបងប្អូនទីឆ្លាញ់ជុំទោះផងមិនអត់បានណាខែអសិនម៉ែភីសេងអូខេមកសេងអាចទៅស៊ូអរសុខីរីអូយអេរិកត្រែនអូយ៉ាអូខេមកអឺសិរីហើយអូនតើសួស្តីបងហើយជូនពរបងប្រុសឲ្យឆាប់ជាសះស្បើយដែរបងអូខេអឺមនីនរតនាគុណម៉ាក់អរគុណកូនសុផាអាគូកបាយូនអូខេខ្មែរថ្មីខាងតៃញោមអូខេមកតាក់ជារួបរួមរួមគ្នាចាប់អ្នកបង្កបញ្ហាបាត់ដៃទី3បង្គុលបង្គុលឲ្យរដ្ឋាភិបាលវិញអូខេអូខេរដ្ឋភារតីក្នុងវឌ្ឍនសិហេងបង្គុលខ្មែរអង្គរនេះ
ចិនឡាណាណូចិនឡាណូណាខ្ញុំគាំទ្រសម្ដីបងស្រីទីស្រុកខ្មែរយើងចិត្តបានមកផ្ទះយើងវិញហើយខ្ញុំសូមជូនពរបងមានសុខភាពល្អអរគុណច្រើនអូនដូចគ្នាដែរអរគុណណាហើយយើងណាមករត់ខៃទៅឯណាអស់ហើយគោលនយោបាយឈ្នះឈ្នះរបស់ហ៊ុនសែនគឺនយោបាយទេបរាជ័យហ៊ុនសែនដឹកនាំដោយមនុស្សបាក់ឥឡូវនេះរកគោលនយោបាយឈ្នះឈ្នះអត់ឃើញទេព្រោះអីឥឡូវនេះបងប្អូនឃើញថាព្រះមហាក្សត្រប្រកាសមែនទេប្រកាសឲ្យមានការដោះស្រាយឲ្យមានអធិបតេយ្យថាបតៃឡើងវិញមែនទេមហាក្សត្រប្រកាសឲ្យហេតុអីមកមហាក្សត្រពេលនេះទើបនឹកឃើញប្រកាសមិនមែនមហាក្សត្រដេកយោសពឃើញប្រកាសទេគឺដោយសារតែលទ្ធផលដែលមន្ត្រីស្ថានទូតដែលលោកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកកេងមុនចូលគាត់អញ្ចឹងមហាក្សត្រមានអារម្មណ៍ថាត្រង់ឥឡូវនេះកំពុងតែមានភាពកក់ក្ដៅហើយពីមុនអត់ហ៊ានដោយសារអីអត់មានអ្នកណាជួយការពារគាត់ថាបើហ៊ានទេផ្ដាអត់តាមគេប្រហែលជាមិនដូចទេតែឥឡូវនេះអាមេរិកគេឈរឲ្យមើលហើយប៉ុណ្្នឹងហើយបានអ្នកឯងអត់ដោះស្រាយព្រោះប្រទេសនេះឥឡូវនេះដំណាក់កាលចុងក្រោយនេះគឺព្រះមហាក្សត្រនឹងហើយជាទូអង្គដ៏សំខាន់បើមិនជាព្រះមហាក្សត្រអត់ធ្វើទេព្រះមហាក្សត្រនឹងប្រឈមនឹងបញ្ហាដូចគ្នាដែរព្រះមហាក្សត្រនឹងអាចពាក់ព័ន្ធនៅថ្ងៃក្រោយទៅគេពេលដែលគេបាក់ស្រាយប្រទេសនេះបានគេពាក់ព័ន្ធនឹងបញ្ហាសម្រាប់មនុស្សជាតិដែលបានប្រថាប់ត្រាគេតែប្រថាប់ត្រាគេថាចុះហត្ថលេខាគេតែបោះត្រាតាមហ៊ុនសែនធ្វើអំពើអាក្រក់នៅប្រទេសកម្ពុជាមហាក្សត្រនឹងអាចពាក់ព័ន្ធខ្លួនក៏ណាអញ្ចឹងគេនៅយកយល់ចំណុចមួយថាមហាក្សត្រធ្វើអ្វីគឺដោយសារការគៀបសង្កត់អញ្ចឹងមហាក្សត្រពេលនេះត្រូវប្រើនៅទូនីតិដែលជាស្ថាប័នកំពូលរបស់ខ្លួនដើម្បីប្រសិទ្ធភាពយកមកដោះស្រាយនៅក្នុងបញ្ហាប្រទេសរបស់អ្នកឲ្យមានប្រសិទ្ធភាពអាមេរិកគេដាក់កំផិតឲ្យយ៉ាងច្បាស់ណាគេអត់បានឯសោយទេពេលដែលគេជួបមហាក្សត្រហើយមិនគេទៅជួបនឹងអខ្វាក់មែនទេអញ្ចឹងសួរថាអួតទេជុំទៅយករដ្ឋមន្ត្រីខ្លាចអគ្គរដ្ឋទូតណាប្រែអគ្គរដ្ឋទូតមិនខ្លាំងដូចមុនទេមើលបងប្អូនជួយមើលពីមុនស្រែកប្រាប់តាអីអ្នកឯងស្អីខ្ញុំរស់ដោយអធិបតេយ្យជាតពុអគ្គរដ្ឋទូតទៅខ្ញុំនៅតែរក្សាទំនាក់ទំនងជាមួយនឹងប្រទេសអាមេរិកមិនបានមានគិតថានឹងបែកគំនិតបែកអីទេតែពីមុនអត់ទេណាអ្នកឯងស្អីអាងអំណាចមកចង់ធ្វើបាបគេអ្នកតូចអ្នកតាចស្អីត្បិតតែពួកខ្ញុំជាប្រទេសតូចតែខ្ញុំរក្សានៅអធិបតេយ្យឯណាណៃអូក៏ពើមានណាតាមតាអគ្គរដ្ឋទូតមួយសោះណារួញដូចពង្រូលអញ្ចឹងចាំមានអីអួតទៀតហើយឥឡូវនេះដូចខ្ញុំជម្រាបដែរពេលដែលគេប្រជុំអាស៊ាននៅប្រទេសថៃនេះខ្មែរច្បាស់ជាទៅចូលរួមប្រជុំដែរហើយតំណាងឲ្យកម្ពុជាហើយទៅនឹងគឺច្បាស់ណាស់គេនឹងចោតសួរហើយគេនឹងឲ្យដោះស្រាយបញ្ហាទាំងអស់ហ្នឹងឡើងវិញពេលនេះមិនថាអាស៊ានណាមិនថាសហភាពអឺរ៉ុបមិនថាអាមេរិកមិនថាប្រទេសសេរីលើពិភពលោកមិនថាអង្គការអង្គការសេរីពិភពលោកក៏ដូចគ្នាដែរគេត្រូវការដឹកនាំដោយលទ្ធិជាតិតៃប្រទេសជាឧបសម្ព័ន្ធទាំងអស់អញ្ចឹងគេនឹងជំរុញឲ្យរបបអាមួយនេះអត់អាចរត់រួចទៀតទេអត់មានអីអួតបានទៀតទេណាអញ្ចឹងហើយបើខ្ញុំប្រាប់ថាអញ្ចឹងយើងមើលអតិពលគេអួតក្តែងទៅពេលហ្នឹងឲ្យទៅព្រោះដល់ថ្ងៃទី5ទី6ហ្នឹងវាលែងមានហើយដល់ថ្ងៃទី5ទី6ហ្នឹងវាខ្សោយហើយជឿអត់កុំអាជឿខ្ញុំចាំមើលសិនណាពេលឥឡូវនេះបងប្អូនអូអាយមើលអាទៅស៊ើបអញតាមផ្ទះទៅសំបីតាហាងកាហ្វេសិតតែអ៊ូសៀមសំបីតែចាក់ក៏តាមដាក់កម្លាំងក៏សពបែបយ៉ាងអូអាខ្ញុំថាឥឡូវណាគេធ្វើអញ្ចឹងហើយព្រោះភ័យមែនតែនហើយគេធ្វើនេះគេគិតថាបើសិនគេធ្វើទៅបានសម្រេចណាមានការចូលរួមជាពិសេសអ្វីដែលគេធ្វើបាននោះគឺគេចង់ឲ្យសកម្មជនរបស់សង្គ្រោះជាតិហ្នឹងចូលរួមសារភាពជាមួយគេបានចំនួនភាគច្រើនអាហ្នឹងជាភាពជោគជ័យរបស់គេហើយប៉ុន្តែម្នាក់សុខចិត្តស្ម័គ្រជាប់គុកយ៉ាងនេះទៅហើយហ្នឹងហើយបានអីជ័យទៀតចាប់ថែមគុកថែមហត់តែគួរថ្នាក់របស់ថែមណាកាន់តវល់កាន់តបាក់ថែមកាន់នឹងងំទុកខ្លួនឯងថែមទៅផលអូខេបើចឹងនេះសន្តានាហើយឡូមនុស្សល្ងងដោយហ៊ុនសែនដឹកនាំប្រទេសរលាយហើយអូខេស្នាប៉ាងនេះសុខភាពទៅ
ลอนที่เซ็งเงินแสนเก็บไม่เคตกอสำหรับลูกแฟมเลยเอ้ยโอเคเทรีแค่มองโอเค I wish you a good luck yeah thank you thank you so muchคนไปส้มอ้อยเมียนฉบับเพียบตามพลังจะเอาคนสานบองเอาคนในตำนานนี้ว่าตำนานเชียงขึ้นป้อบอนเตรียปีจำไงส้มอ้อยก็มีสกปรีบล้อนังสวัสดิ์เพียบเอาคนบองบองหรือปูเนี่ยมิ้งจิตติสันต์ต่างคนนี้เอาคนปอนบองปอนจิตติสันต์ต่างคนนี้ปอใจเนี่ยต่างคนนี้นึงคือสมาร์นังแกหาถ้าเอาสับตึบขยมขยมอ้ายแต่ตัวปอใจปีบองปอนมาบันไดจัดขยมมีโมตนาเพียบนะให้ได้ខ្ញុំអាចទទួលពរជ័យពីបងប្អូនបានក្នុងនាមខ្ញុំត្រឹមតែជាមនុស្សម្នាក់តែមានបើនិយាយពីទួលនីតិក្នុងគណៈបច្ចុប្បន្នជាតិគឺត្រឹមតែជាប្រធានស្រីក្នុងខណ្ឌជួយចង្វាក់ដ៏តូចមួយតែប៉ុណ្ណោះឯងប៉ុន្តែបើនិយាយពីកម្រិតនៃការយល់ដឹងរបស់ខ្ញុំវិញខ្ញុំត្រឹមតែជាស្រីម្នាក់ដែលរៀនបានតំណាក់ទី8ប្រឡងឌីប្លូមធ្លាក់ទេខ្ញុំជាមនុស្សសាមញ្ញតែប៉ុណ្ណោះតែខ្ញុំអាចទទួលពរជ័យពីបងប្អូនទីស្រឡាញ់បានចុះហេតុអីហ៊ុនសែនអួតក្តែងក្តែងតែខ្លួនជានាយករដ្ឋមន្ត្រីហេតុអីក៏មិនអាចទទួលពរជ័យអាពរជ័យចេញពីសេចក្តីចិត្តរបស់បងប្អូនបានអញ្ចឹងណាហើយហ៊ុនសែនមិនមែនក្រអីណាមានទាំងលុយមានគ្រប់សពបែបយ៉ាងចុះហេតុអីគ្រាន់តែពរជ័យបងប្អូនឲ្យត្រូវឲ្យទៅមកខ្ញុំនេះហេតុអីក៏ពួកកូនសែនអត់មានលទ្ធភាពទទួលបានហេតុអីមានខ្មាស់ខ្ញុំហ៎សែនអើយខ្មាស់ខ្ញុំណែទេខ្មាស់ខ្ញុំអត់បាច់ខ្មាស់លោកធានសំរាជីទេបើនិយាយពីលោកធានសំរាជីគឺ perfect ដែរណាតែសម្រាប់ខ្ញុំនេះត្រឹមតែមនុស្សសាមញ្ញថាហេតុអីក៏ខ្ញុំអាចទទួលនៅពរជ័យពីបងប្អូនដោយក្តីស្រឡាញ់ស្មោះត្រង់ចេញពីបេះដូងពិតពិតចុះហ៊ុនសែនហេតុអីក៏បានត្រឹមតែអពើខ្លាំងខ្លាយគេបញ្ចូលយកតំណែងយកប្រយោជន៍ណាគេឲ្យអើចាក់ខ្សែជាមួយអញ្ចឹងណាហេតុអីទៅមើលកូនចៅហ៊ុនសែនជួយប្រាប់ខ្ញុំតិចមើលមកពីអីដែរអាហ្នឹងល្អពេកហ៎អូល្អពេកហើយមើលទៅណាអូឡំហាសេះដៃសេះដៃណាមានកែកំនឹងណាបាយប្រហែលថ្ងៃទៅថ្ងៃដែរគួយទៅគួយអត់ទេណាមីងតាស្អែកមួយថ្ងៃតាណាមិនជួអាចឡាយដែរប្រហែលជាអាចឡាយនៅពលានយន្តហោះអីចឹងទៅក៏មិនដឹងដែរតែគេថាខ្ញុំមិនទាន់សន្យាព្រោះថ្ងៃស្អែកជាថ្ងៃចេញពីហ្វីលីពីនអញ្ចឹងណាអូខេអត់បញ្ហាទេណាមិញអត់បាយច្រើនណាទៅកុំភ័យមើលបញ្ញាញ៉ែទៅស្ដីបងជួយបើឲ្យសុខភាពល្អសេចក្ដីយើងចាំជួបគ្នានៅទីក្រុងភ្នំពេញណាបាទអូខេអរគុណអ្នកទាំងអស់គ្នាអរគុណសេចក្ដីថាអរគុណរីពីអ៊ីនសខេងអឺបងហំសេងទៅដល់ថៃគេងតែឬអត់ទេបងអូយមានសមត្ថភាពណាស់តាគេញយតែទេបងណាគេញបន្ទប់ជាមួយនឹងបងប្អូនយើងអ្នកតស៊ូដូចគ្នាអ្នកស្មោះត្រង់ដូចគ្នាអ្នកលះបង់ដូចគ្នាគឺពួកយើងទាំងអស់គ្នាធ្លាប់ធ្វើការជាមួយគ្នានៅក្នុងប្រទេសកម្ពុជាមិនមែនធ្វើការដើម្បីយកមកទេគឺពួកធ្វើដើម្បីភាពស្មោះត្រង់ពិតប្រាកដអញ្ចឹងហើយគាត់មិនសូវល្បីម៉ានទេបងប្អូនប្រហែលជាអ្នកខ្លះមិនសូវស្គាល់គាត់ទេតែបើអ្នកធ្វើពិតប្រាកដគេស្គាល់គាត់ណាស់ខ្ញុំទៅនៅជាមួយនឹងខិនចម្រឿនស្គាល់ទេប្រធានយុវជនរាជធានីភ្នំពេញបងខិនចម្រឿននិងប្រពន្ធគាត់ហើយនិងកូនគាត់ដែលមានស្រីមួយប្រុសមួយហើយប្រុសនឹងដែលគ្នាមានជំងឺតាំងពីតូចរហូតដល់ឥឡូវដើរអត់កើតទេណាប៉ុន្តែគ្នានៅតតស៊ូបើតាមបើបើសិនជាមនុស្សដែលគ្មានឆន្ទៈឆ្នៃហាជាតិណាខ្ញុំជម្រាបបងប្អូនគាត់មិនសុខចិត្តជាប់គុកទុកកូនហើយនឹងប្រពន្ធឲ្យវេទនានៅក្រៅទេតែដោយសារអីគាត់មិនចូលចិត្តនៅក្នុងការក្បត់អ្នកសិកាខ្លួនឯងណាប្រពន្ធនៅក្រៅត្រូវមើលកូនស្រីផងណាត្រូវពិបាកចិត្តដើម្បីរកថវិកាទៅចិញ្ចឹមប្តីផងហើយត្រូវមើលថែកូនពិការទៀតឈួរថាអារម្មណ៍មួយនេះយ៉ាងមិនដែរតែពួកគាត់អត់បានក្បត់អាដាមកតេមនេសការទេតែគាត់អត់សូវល្បីទេដោយសារអីពួកគាត់មិនមែនជាអ្នកសំដែងនយោបាយទេពួកអ្នកធ្វើនយោបាយរបស់ប្រកាសអ្នកស្នេហាជាតិពិតប្រកាសភាគច្រើនអ្នកស្នេហាជាតិពិតប្រកាសកម្រសូវល្បីណាស់បើតែពួកអាសំដែងមានល្បីលឿនណាស់ប៉ុន្តែពួកអាសំដែងនឹងឥឡូវនឹងក៏វិលឃ្លាយហើយអស់ដែរបងប្អូនក៏ស្គាល់ហើយដែរអញ្ចឹងថ្ងៃនេះខ្ញុំប្រាំអញ្ចឹងមនុស្សយើងអ្នកធ្វើពុតប្រកាសអត់មានពេលវេលាណាទៅអង្គុយនៅមុខកាមេរ៉ាឲ្យបងប្អូនដឹងខ្ញុំបានធ្វើនេះធ្វើនោះទេព្រោះអីបើខ្លួនអាឡៃតែរវល់ធ្វើការងារទាំងអស់អញ្ចឹងមានពេលណាអង្គុយសម្ដែងអង្គុយឲ្យគេឃើញកាមក្នុងកាមេរ៉ាញឹកញាប់ណា
ទោះជាចូលរួមឧទាហរណ៍ថាចូលរួមតស៊ូប្រទេសអីមួយនៅក្នុងភ្នំពេញចុះដូចជារឿងដែរតតវ៉ាអ្នករងគ្រោះដីធ្លីឬក៏អ្នកដែលបញ្ហាដែលគេចាប់អ្នកទោសអ្នកការដែលយើងត្រូវទៅចូលរួមទាមទារយើងមានពេលណាទៅអង្គុយឡាយធ្វើលេងយើងត្រូវយកកម្លាំងយកទាំងកាយរបស់យើងដើម្បីទៅសាមគ្គីគ្នាដើម្បីអីតតវ៉ានៅភាពអយុត្តិធម៌ឲ្យអ្នកដែលគ្នារងគ្រោះអញ្ចឹងយើងអត់មានពេលវេលាណាទៅអង្គុយផាត់ក្រែមផាត់ថៅខ្ញុំចូលរួមនៅព្រឹត្តិការណ៍នេះព្រឹត្តិការណ៍ដ៏ឈឺចុកចាប់ចេះបានតែប៉ុណ្្នឹងហើយទៅបាត់នោះទៅអង្គុយហាងកាហ្វេត្រជាក់ល្ហឹមហាងកាហ្វេ brand នោះបោះទៅអ្នកសុកក្រៅយុវតីស្នេហាជាតិណាអូអ្នកស្នេហាជាតិណាខ្ញុំគ្រប់ត្រូលណាអូអូនលេខទូរស័ព្ទម៉ានឈ្មោះអីឯភ្នំមកជីជាតិញ៉ាលុយទៅឲ្យទឹកចិត្តស្អាប់ឥឡូវ570ហើយឥឡូវនោះមួយទៀតហើយឥឡូវចាញ់ហើយអរគុណណាខ្ញុំគ្រាន់តែប្រាប់ថាសកម្មភាពរបស់យើងនឹងអ្វីដែលវាបែកធ្លាយគឺផុសចេញពីការពិតវាមិនអាចទៅដាក់បានទេអញ្ចឹងបើធ្វើល្អត្រឹមត្រូវស្មោះត្រង់ពិតប្រាកដថ្ងៃក្រោយបែកធ្លាយមកគឺវាល្អគេរត់តែស្រឡាញ់កាលណាធ្វើត្រឹមតែសំដែងតែតាមពិតល្បិចពុះពលយកអាជីវកម្មយកសង្គ្រោះជាតិយកសង្គមយកកាងារសង្គមយកប្រទេសជាតិធ្វើជាមុខរបរអាជីវកម្មដើម្បីសំដែងបោកប្រាស់គេដើម្បីផលប្រយោជន៍ខ្លួនឯងថ្ងៃណាមួយគឺវាលេចធ្លាយមកគឺគេស្អប់មួយជីវិតមែនទេចុះលីចាំបតីនោះមិនដែរបងប្អូនមើលអ្នកណាខ្លះមានឈ្មោះជាអាយជា fan របស់លីចាំបតីក្រុមទីតាពូនោះណាមើលអ្នកណាខ្លះក្រុម fan របស់ទីតាពូក្រុមលីចាំបតីនោះថ្ងៃមុនខ្ញុំខ្ពើមប្រឡាក់មាត់ដល់សាអីប៉ុន្តែឥឡូវនេះដល់សាអីព្រោះបងប្អូនបានឃើញច្បាស់កន្លែងហើយខ្ញុំមិនបាច់ចាំវាប្រាប់ទេព្រោះអីខ្ញុំមកល្បីបើគេថាខ្ញុំនៅចំណែនគេណាយើងអត់ល្បីអញ្ចឹងទៅនិយាយទៅវាចំណែនគេប៉ុន្តែឥឡូវនេះបងប្អូនឃើញច្បាស់ហើយថាវាស្នេហាជាតិឬក៏យកជាតិមកធ្វើជាឈ្នោះគិតមើលតែប៉ុណ្្នឹងទៅសម្រាប់ពួកយើងធ្វើការងារសង្គមយើងស្គាល់មនុស្សអស់ណាយើងស្គាល់ដូចខ្ញុំប្រាប់អញ្ចឹងអ្នកស្នេហាជាតិនៅក្នុងស្រុកនេះច្បាស់តែគេមិនចេញមុខយកមុខយកមាត់អែបអបដូចពួកមានសណ្ដានអន់អស់ណាអូខេអធិនី I am watching in Germany អរគុណខ្លាំងចាអរគុណអន្តរប្រាក់ S ជារួមគ្នាចាំអ្នកបង្កបញ្ហាបាត់ដៃទី3អូខេជននីសន្តនា very good life អរគុណច្រើនបងអាសេអាសរៃរាមប្រទេសថៃគេបើកច្រកឲ្យចូលទៅនៅមីងគេបានបាត់ទេព្រោះគេអត់មានច្បាប់ណាត្រូវបាត់ទេកាលណាបើថៃហ៊ានតែបាត់បានន័យថាថៃគាំទ្ររបបកុម្មុយនីសអញ្ចឹងថៃនឹងមានបញ្ហាជាមួយនឹងអន្តរជាតិនិង UN អញ្ចឹងគេអត់ធ្វើរឿងដែលអត់ប្រយោជន៍ដល់គេទេគេមិនធ្វើរឿងដែលកខិតកខោកសម្រាប់គេទេណាអត់បញ្ហាព្រោះគេស្រឡាញ់កិត្តិយសប្រទេសគេណាគេស្រឡាញ់ប្រជាពលរដ្ឋគេណាមិនដោយអាឈួតនេះស្រឡាញ់តែគ្រួសារអញណាធ្វើបាបប្រជាពលរដ្ឋខ្លួនឯងបំផ្លាញប្រទេសខ្លួនឯងអញ្ចឹងទេគេមិនដូចវានឹងទេណាខុសគ្នាមេឃនឹងដីអរិយធម៌ធ្វើអ្វីក៏ខុសដែរសម្រាប់ពួកក្បាលជាមនុស្សចិត្តជាបិសាចអូខេអានមួយចាស់ចាស់នឹងឯងដែលផ្ដល់ស្បៀងទៅសមរភូមិមកមិនដោយដាច់បើមួយក្មេងក្មេងវិញជួបបានតែជូនបានតែជួនកាដាច់បានតែមុខមាត់តែប៉ុណ្ណោះអូខេតាមត្រូវបងតាមត្រូវមែនណាបងសែងចាំដល់ថ្ងៃ9ខែ11ចាំសួររកមុខវាអូខេអ្នកនេះអូខេអ្នកនេះនៅរួចអរគុណចាំមួយមករសជាតិចូលស្រុកអត់ចូលស្រីអរគុណច្រើនបងប្រុសកំភៃបងថ្ងៃស្អែកនេះខ្ញុំចេញពីហ្វីលីពីនទៅហើយខ្ញុំទៅដល់ប្រទេសថៃប្រហែលជាម៉ោង9យប់ណាបងហើយបងចំណាំមើលខ្ញុំឲ្យច្បាស់ទៅដូចខ្ញុំជម្រាបបងចឹងខ្ញុំសុំទោសដែរណាបងបងប្រើសម្ដីដោយមានសិលធម៌ខ្ញុំឲ្យសិលធម៌ទៅបងដូចគ្នាដែរតែបងបងប្រើសម្ដីដោយគ្មានសិលធម៌ខ្ញុំពេលខ្លះខ្ញុំគិតថាខ្ញុំមិនចង់ប្រើសម្ដីអាក្រក់ទៅលើបងទេប៉ុន្តែពេលខ្លះបងពេលខ្លះនឹងបងភ្លេចខ្លួនឯងអញ្ចឹងទៅបងបាត់បង់នៅអ្វីដែលជាភាពដែលត្រឹមត្រូវខ្លួនឯងនៃការគ្រប់ខ្លួនឯងតែខ្ញុំមិនខឹងបងទេដូចខ្ញុំប្រាប់ទៅព្រោះខ្ញុំគិតថាពេលខ្លះបងគិតអត់ដល់ព្រោះបងមិនមែនជាខ្ញុំតែលើខ្ញុំប្រាប់បងអញ្ចឹងថ្ងៃស្អែកខ្ញុំទៅដល់ប្រទេសថៃហើយថ្ងៃ9ខ្ញុំជន់ដីកម្ពុជាហើយបងចាំមើលមើលថាតើខ្ញុំនឹងគឺជាមនុស្សស្រីម្នាក់
ដែលហ៊ានថាហ៊ានធ្វើឬក៏អត់ឬមួយបានត្រឹមតែទ្រឹស្ដីកាន់ក្បាលមីក្រូដោយលោកប្រធានកម្មសភាទេបងចាំមើលទៅចុះណាខ្ញុំអត់ដូចខ្ញុំមិនមែនជាអ្នកល្បីទេហេតុអីបើខ្ញុំមិនមែនជាអ្នកល្បីបើចង់ល្បីលឿនជំនាញខាងទ្រឹស្ដីជំនាញខាងវោហារជំនាញខាងសម្ដែងនៅក្នុង Facebook អានឹងឆាប់ល្បីណាស់សម្រាប់អ្នកដែលមិនដឹងប៉ុន្តែបើសិនជាល្បីដើម្បីថាក៏ហក់អ្នកដែលចូលរួមកម្មងារសង្គមដែលគេធ្វើជាមួយយើងទាំងអស់គ្នាយើងនឹងដឹងច្បាស់ណាស់ថាគឺគេមិនឲ្យតម្លៃទេព្រោះគេដឹងចរិតពិតរបស់អ្នកដែលមិនមានភាពស្មោះត្រង់នៅក្នុងការធ្វើការពិតតែត្រឹមតែយកសម្ដែងដើម្បីផលប្រយោជន៍អាត្មានិយមប៉ុន្តែសម្រាប់អ្នកគេមិនដឹងគេមើលតាមកាមេរ៉ាមើលអីមើល Line ទៅបងប្អូនអត់ស្គាល់ខ្ញុំកុំចេះតែហៃអើតាមខ្ញុំប្រយ័ត្នចាញ់មកខ្ញុំណាបើប្រាប់ឲ្យហើយត្រូវស្គាល់ពីខ្ញុំឲ្យច្បាស់សិនណាយ៉ាងមើលធួរតែខ្ញុំជាអ្នកណាមើលសមត្ថភាពខ្ញុំនឹងអាចគេទិញបានដូចពី500ចិត្តអស់ណាអរគុណលើក្តីស្រឡាញ់របស់បងប្អូនប្រសាតែមនុស្សយើងវាមិនដូចគ្នាទេវាតែងតែមានវាមានដែរប៉ុន្តែខ្ញុំសុំមិនលើកកម្លាំងចិត្តប្រភេទមនុស្សដែលថោកទាបទាំងអស់ហ្នឹងទេហើយខ្ញុំប្រាប់ឲ្យច្បាស់អ្នកណាក៏ដោយដែលធ្វើរឿងដែលពាក់ព័ន្ធនឹងក្នុងការខាត់បង់ប្រយោជន៍ជាតិខ្ញុំជម្រាបឲ្យច្បាស់ខ្ញុំអត់ទុកមុខឲ្យទេអ្នកឯងជាសាច់ញាតិបង្កើតរបស់ខ្ញុំក៏ដោយខ្ញុំហ៊ាននិយាយគឺខ្ញុំហ៊ានធ្វើអ្នកឯងជាឆ្នាក់ដឹកនាំល្បីកំពូលកប់មេក៏ដោយអ្នកឯងជាអ្នកណាក៏ដោយខ្ញុំប្រាប់ឲ្យច្បាស់ណាអ្នកឯងធ្វើអីត្រឹមតែប្រយោជន៍ខ្លួនឯងគ្នាឯងបាត់បង់អីអាមិនគ្នាឯងធ្វើចុះតែសូមកំពាក់ពាន់នឹងបញ្ហាខាតប្រយោជន៍ដល់ជាតិដល់ទឹកដីដល់មាតុភូមិខ្ញុំប្រាប់ឲ្យខ្ញុំមិនលើកលែងឲ្យអ្នកណាម្នាក់តែធ្វើឲ្យមានបញ្ហាប៉ះពាល់ទាំងអស់ហ្នឹងទេខ្ញុំប្រាប់ណាខ្ញុំអត់មានអាវុធអីក្នុងដៃទេខ្ញុំគ្មានសាក់គ្មានអំណាចនៅក្នុងដៃទេតែខ្ញុំមានអានាណាមានអាដងមួយឲ្យល្បីបានជួយឲ្យល្បីបានបងគ្រីស្ទីនឆេងអត់ទេមីលីជុនប៉ឲ្យមានសុខភាពល្អនិងជោគជ័យគ្រប់ភារកិច្ចក្នុងដំណើរត្រឡប់ទៅផ្ទះវិញណាលក្ខណៈចាអរគុណច្រើនបងអរគុណអ្នកទាំងអស់គ្នាអរគុណអរគុណធំធំតែជារួមរំគ្នាអូខេចាប់បាត់ដៃទី3បង្គុលឲ្យរដ្ឋាភិបាលវិញអង្គសែងវាឆ្កែតាំងពីលើដល់ក្រោមអូខេសំឡងមកអាយ៉ា it's so true មួយថ្ងៃអបត្រានេះមិញជាសុនវិទាអរគុណសង្ហៃអរគុណអ្នកទាំងណែតាមមុតអូខេសារីមេងសុស្ដីបងស្រីសូមអាយប្អូនមានសុខភាពល្អសុខភាពសាធុបងអរគុណទាំងអស់គ្នាដែរអរគុណអរគុណអរគុណអ្នកទាំងអស់គ្នាណាអូខេស្វាគមន៍សុស្ដីបងស្រីសុស្ដីបងស្រីសុខសប្បាយជាទេបងស្រីកាលពីថ្ងៃសៅស្រាប់តែកំស្រាប់តែកម្ពុជាអើកំពុងមើលហ៎បាត់សូនទៅម្ងបើឃើញម្ដងទៀតតែតងលែងបានបងស្រីបងអត់ដឹងដែរណាបងបច្ចេកវិទ្យាបងអូននឹងខ្សោយ